ខ្ញុំកណាអាត្មាសូមនមស្ការចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់រាត្រីនេះនៅឯព្រះរាជាណាចក្រកម្ពុជានិងពេលរាត្រីនៅឯសហគមន៍អឺរ៉ុបជាពិសេសប្រទេសបារាំងហើយនិងពេលព្រឹកថ្ងៃទី26នៅសហរដ្ឋអាមេរិកហើយពលរដ្ឋមានសម្រាប់រាត្រីថ្ងៃ6រោចខែបោះឆ្នាំចសង្គ្រឹតស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី26យប់នឹងថ្ងៃនៅក្នុងទ្វីបផ្សេងគ្នានេះខ្ញុំកណាអាត្មាទាំងពីរព្រះអង្គមានព្រះប្រគុណឋានៈធម៌ជាពុទ្ធីនិងខ្ញុំកណាអាត្មាភិក្ខុឋានៈធម៌បុត្របន្ទិញនឹងឡើងមកបកស្រាយអធិប្បាយជុំវិញបញ្ហានយោបាយជាពិសេសគឺបញ្ហាតាមផែនការរបស់គណៈកម្មការអចិន្ត្រៃយ៍របស់គណៈបក្សសង្គ្រោះជាតិដែលបានប្រជុំសម្រេចកាលពីថ្ងៃទី20ខែមករាឆ្នាំ2019នេះនៅឯទីក្រុងរូវែលរដ្ឋ Massachusetts ស្ដីអំពីការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីសំណួរជុំវិញបញ្ហាមាតុភូមិនិវត្តរបស់លោកសំរងស៊ីនេះថាតើលោកសំរងស៊ីវិលទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញនឹងទទួលបានផលអ្វីខ្លះហើយក្នុងករណីលោកសំរងស៊ីមិនបានធ្វើមាតុភូមិនិវត្តទៅកាន់ប្រទេសកម្ពុជាតាមការសន្យារបស់គាត់តើនឹងមានផលអវិជ្ជមានអ្វីខ្លះបញ្ហាលំអិតចំពោះប្រធានបទនេះខ្ញុំកណាអាត្មានឹងធ្វើការបកស្រាយអត្ថាធិប្បាយទាញបញ្ជាក់ទិលហេកោពីបញ្ហានយោបាយជុំវិញពិភពលោកក៏ដូចជានៅក្នុងព្រះរាជាណាចក្រកម្ពុជាអោយញាតិញោមជនរួមជាតិទាំងអស់គ្នាបានធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាជុំវិញស្ថានភាពភយស្រួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះថាតើបុគ្គលហ៊ុនសែនដែលជាមនុស្សកាន់អំណាច34ឆ្នាំក្នុងតួនាទីជានាយករដ្ឋមន្ត្រីហើយក្នុងតួនាទីជាអ្នកដឹកនាំប្រទេសគឺលោកហ៊ុនសែនដឹកនាំប្រទេសរហូតដល់ទៅ40ឆ្នាំហើយមកដល់ពេលនេះថាតើអំណាចរបស់លោកហ៊ុនសែននឹងមានការភយស្រួយទេក្នុងការចូលរួមទៀមទារបស់ប្រជាពលរដ្ឋខ្មែរជាពិសេសគណៈបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសរួមមួយអន្លឺដោយព្រឹត្តិការណ៍ពីសហគមន៍អន្តរជាតិដែលកំពុងតែកើតឡើងនាពេលបច្ចុប្បន្ននេះមុននឹងចូលទៅដល់ធ្វើការអត្ថាធិប្បាយបកស្រាយពន្យល់បកករណីប្រគុណម្ចាស់និងញាតិញោមជនរួមជាតិឲ្យបានជ្រាបពីបញ្ហានេះខ្ញុំកណាអាត្មានិងអរិទ្ធនីនិមន្តប្រដេកប្រគុណជាពុទ្ធីដែលព្រះអង្គនិមន្តចូលរួមបកស្រាយពីវត្តបាញើប៉ារីសប្រទេសបារាំងសម្រាប់រាត្រីនេះខ្ញុំកណាអាត្មាសូមធ្វើការអរិទ្ធនីនិមន្តប្រដេកប្រគុណសូមអរិទ្ធនីកណាសូមក្រាបថ្វាយបង្គំដល់ករណាគ្រប់ព្រះអង្គទាំងអស់និងញាតិញោមជាពុទ្ធបរិស័ទទាំងអស់តាមបណ្ដាញអនឡាញសង្គម Facebook បញ្ហាដែលលោកគ្រូបានចោទសួរថាតើលោកប្រធានសំរងស៊ីអាចវិលទៅប្រទេសខ្មែរដែរឬទេតើវិលចូលស្រុកខ្មែរតើបានផលប្រយោជន៍អ្វីខ្លះឬមានអ្វីនឹងកើតឡើងខ្ញុំកណាអាត្មាភាពធ្លាប់បានចូលរួមនិយាយជាមួយពួកគាត់ហើយជាមួយឯកឧត្តមសំរងស៊ីនឹងនៅប្រទេសបារាំងគាត់មានទំនុកទុកចិត្តថានឹងវិលទៅស្រុកខ្មែរហើយពួកខ្ញុំកណាអាត្មាភាពប្រសងនៅប្រទេសបារាំងនឹង
ក៏ជំរុញទឹកចិត្តឲ្យគាត់ទៅដែរនិយាយជាមួយលោកគ្រូគុណបន្ទន់លោកគ្រូគុណណាជាដើមនេះដែលតែជំរុញឲ្យគាត់ទៅហាទៅស្រុកខ្មែរដើម្បីយើងមានកម្មវិធីលើកទឹកចិត្តបងប្អូនស្នេហាជាតិនៅប្រទេសខ្មែរនោះគាត់នឹងទទួលរងចាំនេះគាត់ការនិយាយជាមួយគាត់ផ្ទាល់មាត់អត់មានបានអាចផ្សាយអីទេហើយគាត់ថានឹងសន្យាទៅស្រុកខ្មែរតែមិនទាន់កំណត់ថាពេលណាខែណាទេនៅក្នុងឆ្នាំ2019នេះនឹងអញ្ចឹងខ្ញុំកណារអាត្មាភាពជឿថាគាត់អាចនឹងទៅប្រទេសខ្មែរគាត់មានទំនុកចិត្តទៅប្រទេសខ្មែរហើយមើលទឹកចិត្តរបស់គាត់សង្ឃឹមថានឹងទៅហ្នឹងសង្ឃឹមថានឹងទៅចុះបើសិនជាគាត់ទៅមែនអាហ្នឹងយើងលើកសំណួរលោកគ្រូគណាថាតើគាត់ទៅនឹងតើមានផលអ្វីខ្លះនៅប្រទេសកម្ពុជាយើងដូចជាការដឹកនាំផ្នែកនយោបាយសង្គ្រោះបកសង្គ្រោះជាតិឡើងវិញនោះតើពួកលោកហ៊ុនសែនឬក៏សមរង្ស៊ីតើមានយុទ្ធសាស្ត្រនយោបាយអ្វីខ្លះប្រឆាំងគ្នាឬក៏មានបញ្ហាហិង្សាកើតឡើងឬក៏អហិង្សាកើតឡើងដូច្នេះបើសិនជាខ្ញុំកណាយល់ថាបើសិនជាគាត់ទៅមែនណាពួកខាងហ៊ុនសែនច្បាស់ជាមានវិធីប្រើអំពើហិង្សាតើគាត់តែអាត្មាជឿខ្ញុំកណាអាត្មាជឿថាលោកហ៊ុនសែនមិនអាចធ្វើអីប្រទេសផ្ដាស់បានដូចពីមុនទីទេព្រោះប្រជាជនខ្មែរប្រជាពលរដ្ឋខ្មែរពេលនេះមានទឹកចិត្តស្នេហាជាតិខ្លាំងគ្រប់គ្រងលោកសំរងស៊ីវលចូលស្រុកដូច្នេះអ្នកដែលគ្រប់គ្រងលោកសំរងស៊ីមានច្រើនណាស់រាប់លានអ្នកឃើញហើយព្រឹត្តិការណ៍ឆ្នាំ2013កន្លងយល់ទេហើយប្រជាពលរដ្ឋខ្មែរហែហមខ្លះលុមួនលុគោលុជ្រូកអីពីស្រុកស្រែជនបទមកគ្រប់គ្រងគាត់អានោះយើងឃើញសម្ដែងថាការដែលបងប្អូនខ្មែរជាច្រើនកុះកបែបនេះចូលរួមគ្រប់គ្រងលោកសំរងស៊ីកាលពីឆ្នាំ2013មុនឆ្នាំ2013នោះគឺមានសន្ទុះច្រើនណាស់តែក្នុងឆ្នាំ2019នេះបើសិនគាត់ទៅមែនបងប្អូនខ្មែរយើងនឹងគ្រប់គ្រងពេលនោះតបលោកខុនសែនដែលត្រៀមទាំងកូនទាំងបពុរបស់គាត់មិនអាចធ្វើអីបងប្អូនខ្មែរបានទេអាត្មាជឿថាតបទាំងអស់ក៏មិនមែនជាអ្នកក្បត់ឆន្ទៈរះដែរគឺស្រឡាញ់ប្រជាជាតិខ្មែរយើងគាត់មិនហ៊ានលើកដៃបាញ់បងប្អូនខ្មែរដោយច្រើនសន្ធឹកសន្ធាប់វាសំខាន់គឺយើងរួមគ្នាលោកហ៊ុនសែនម្នាក់ឯងឬក៏លោកអាងយូននោះអានឹងច្បាស់ជាលោកខកចិត្តថ្ងៃក្រោយហើយយូនក៏មិនសូវហ៊ានលូកដៃដែរព្រោះមានអាមេរិកនៅពីក្រោយខ្នងយូនក៏ត្រូវជាមួយអាមេរិកចិនចំណែកចិនវិញក៏មិនហ៊ាននឹងធ្វើអ្វីមួយបាត់ផលប្រយោជន៍ដូចជាប្រទេសវីណេស៊ុយអេឡាអញ្ចឹងបបឆាំងដល់ច្រើនកកកមហាជនដល់រាប់លានអ្នកធ្វើបាតកម្មប្រឆាំង
លោកម៉ាឌូរ៉ូនោះឥឡូវគាត់ធ្លាក់ពីតំណែងហើយចឹងចិនអត់ហ៊ានលូកដៃទេអាត្មាជឿថាបើសំបើលោកសំរងស៊ីចូលស្រុកគឺយើងច្បាស់ជាបានផលប្រយោជន៍ច្រើនណាស់ហើយយើងហ៊ានតតាំងពីតតាំងតតាំងពីមុខជាមួយលោកហ៊ុនសែនដូច្នេះលោកហ៊ុនសែនពេលនោះគាត់ទាល់ច្រកអស់ពេលនេះគាត់កំពុងតែភ័យខ្លាចពេលខ្លាចសំរងស៊ីវល់ចូលស្រុកវិញដូច្នេះហើយគាត់បាននិយាយគម្រាមកំហែងសពបែបយ៉ាងនឹងហើយអាត្មាជឿថាលោកសំរងស៊ីលោកកំពុងតែទំនាក់ទំនងល្អជាមួយសហគមន៍អន្តរជាតិទាំងអឺរ៉ុបទាំងអាមេរិកដីលោកគាត់កំពុងតែរៀបចំផែនការនឹងដើម្បីថាតើធ្វើយ៉ាងម៉េចត្រៀមកម្លាំងដើម្បីទប់ទល់ជាមួយលោកខុនសែននេះខ្ញុំកណាអស់ជួបបាល់ប៉ុណ្ណេះហើយសូមឲ្យលោកគ្រូអរគុណប្តេជ្ញាគុណជាពិធីដែលព្រះអង្គបានចូលរួមធ្វើការអធិប្បាយជាខាងដើមមុននឹងចូលទៅបញ្ហាលំអិតប្តេជ្ញាគុណបានលើកឡើងថាប្រសិនបើសំរឿងស៊ីនៅធ្វើមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញមែននោះលោកហ៊ុនសែននិងក្រុមបព្វពួករបស់គាត់ប្រកាសជានឹងបង្កើតព្រឹត្តិការណ៍ហឹង្សាមួយដើម្បីស្វាគមន៍លោកសំរៀងស៊ីក៏ប៉ុន្តែប្រជាគុណក៏បានលើកឡើងដែរថាប្រហែលជានឹងមិនអាចធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់លោកសំរៀងស៊ីហើយក៏មិនអាចធ្វើឲ្យបាត់បង់ផែនការនៃការទទួលបានផលចំណេញរបស់អ្នកជិតខាងមានយូនហើយនឹងជាជាដើមហើយខ្ញុំកណាអាត្មាមើលឃើញថាមកដល់មុខនេះយូនប្រហែលជាអាចគេចាប់ដៃជាមួយនឹងសហរដ្ឋអាមេរិកដើម្បីបានឱកាសធ្វើកកម្ពុជាហើយដោយសារមើលឃើញកម្ពុជាលោកហ៊ុនសែនផ្ទាល់នេះបានដើរតាមលំអាននយោបាយចាស់របស់ព្រះអតីតព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលព្រះអង្គពីលដែលជួបបញ្ហាស្ថានភាពនយោបាយតានតឹងនៅក្នុងព្រះរាជាណាចក្រកម្ពុជាពួកគាត់បានធ្វើការចេញដំណើរពីប្រទេសរបស់ខ្លួនទៅសេពគប់ជាមួយនឹងមិត្តជាគឺមិត្តមើលឆ្នាំរបស់អតីតព្រះបរមរតនកោដ្ឋនរោត្តមសីហនុឥឡូវហ៊ុនសែនក្រោយពីត្រឡប់មកពីប្រទេសជិន21 22 23 24គាត់បានធ្វើការជួបជុំជាមួយនឹងពួកកម្មករកម្មការិនីនៅខេត្តកំពតគាត់ប្រើពាក្យពេញពេញមាត់ថាយើងមានមិត្តជិននៅពីខាងក្រោយហើយក្នុងនោះយើងមើលទៅលើលំអានប្រវត្តិសាស្ត្រអតីតកាលព្រះបរមរតនកោដ្ឋនរោត្តមសីហនុក៏បានប្រកាសប្រាប់ប្រជាពលរដ្ឋខ្មែរមុនប្រអងអស់អំណាចអស់អិទ្ធិពលក្នុងការដឹកនាំរដ្ឋថាយើងមិនបារម្ភទេយើងមានមិត្តចិននៅពីខាងក្រោយខ្នងមិត្តចិនព្យាយាមជួយយើងសពបែបយ៉ាងទាំងអស់ប៉ុន្តែមិនយូរមិនឆាប់បែជាមិត្តចិនបោះបង់ព្រះបរមរតនកោដ្ឋទៅគាំទ្រក្រុមផ្សេងគឺក្រុមពលពតដែលបង្ខំចិត្តអោយអតីតព្រះបរមរតនកោដ្ឋប្រឡាក់ខ្លួនជាមួយនឹងរបបប្រល័យពូជសាសន៍លាកពីខាងក្រោយខ្នងគឺព្រះបរមរតនកោដ្ឋបខំចូលជាមួយនឹងក្រុមពពតចូលព្រៃជាដើមដូច្នេះខ្ញុំកណាអាត្មាគិតឃើញថាឆ្លោះបញ្ចាំងជាមួយនឹងទស្សនវិជ្ជានយោបាយបច្ចុប្បន្ននេះហ៊ុនសែនអាចជាជន់រងគ្រោះដោយសារការធ្វើការចាប់ដៃនយោបាយនិងធ្វើសម្ពន្ធមិត្តជិតស្និទ្ធតាមលំអានប្រវត្តិសាស្ត្រនយោបាយចាស់របស់អតីតព្រះបរមរតនកោដ្ឋដូច្នេះយើងអាចធ្វើការឆ្លោះបញ្ចាំងមើលពីទិដ្ឋភាពពិភពលោកជាប្រទេសប្រជាពលរដ្ឋនៅប្រទេសវេណេស៊ុយឡាប្រជាពលរដ្ឋវេណេស៊ុយឡាមានការខឹងសម្បារជាមួយនឹងលោកម៉ាឌូរ៉ូនីកូឡាម៉ាឌូរ៉ូដែលមានវ័យប្រមាណ56ឆ្នាំជាប្រធានាធិបតីដែលល្បីខាងអំពើពុករលួយមិនខុសគ្នាប្រមាណពីនាយករដ្ឋមន្ត្រីហ៊ុនសែននេះទេហើយ
ម៉ាឌូឡានីកូឡាម៉ាឌូរ៉ូនេះគឺទទួលបានការទិទានពីមជ្ឈដ្ឋានពិភពលោកខាងក្រៅនឹងចាស់ដែរហើយហ៊ុនសែនក្រោយពីវិលត្រឡប់មកពីប្រជាមានិតចិនវិញគឺបានសរសើរសរសើរចិនហើយមានការមន្ទិលសង្ស័យស្រេកថាមិនយល់ហេតុអ្វីបានប្រជាពលរដ្ឋវីណេស៊ុយឡានឹងងើបតវ៉ាជាមួយនឹងលោកម៉ាឌូរ៉ូដែលជាប្រធានាធិបតីស្របច្បាប់ហើយហ៊ុនសែនក៏បានលើកបញ្ជាក់បន្ថែមផងដែរថាប្រទេសវីណេស៊ុយឡាអាចនឹងកើតសង្គ្រាមអាចនឹងកើតចម្បាំងពីព្រោះប្រធានាធិបតីស្របច្បាប់នឹងមិនដកដៃចេញអំពីការទប់ទល់នេះសូមញាតញោមស្ដាប់សម្ដីនាយករដ្ឋមន្ត្រីសិនមុននឹងខ្ញុំកណាអាត្មាធ្វើការថាអធិប្បាយតែកំពុងកើតនៅវីណេស៊ុយឡានៅវីណេស៊ុយឡាប្រធានាធិបតីមួយជាប់ឆ្នោតកំពុងកាន់តំណែងហើយឡើយបាយជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនប្រកាសទទួលស្គាល់ប្រធានាធិបតីមេបកប្រចាំធ្វើទៅទៅប្រធានាធិបតីហើយស្បត់ចូលកាន់តំណែងខ្លួនឯងអញ្ចឹងប្រទេសនេះបន្តិចទៀតវាយគ្នាទៅបងខ្ញុំប៉ាន់ស្មានថានឹងវាយគ្នានឹងវាយគ្នាព្រោះប្រធានាធិបតីក្នុងតំណែងគាត់នឹងមិនដកថយទេនឹងវាយគ្នាហេតុអីទៅបានមានរឿងបែបនេះកើតឡើងប្រវត្តិសាស្ត្រនៅលើโลกនេះវាមិនដែលអាចមានអារឿងហ្នឹងទៅចឹងមេបកប្រឆាំងដែលមិនបានចូលរួមការបោះឆ្នោតបែរទៅជាគេប្រកាសទទួលស្គាល់ថាជាប្រធាននៃតំណែងហើយអនុមោក្រាស់ទៀតស្បត់ចូលកាន់តំណែងម្នាក់ឯងខ្លួនឯងប៉ុន្តែវាមិនអាចទៅរួចតែនៅកម្ពុជាគេទាយំសូមជួយជួយមើលបាត់តាធ្វើទៅប្រកាសទទួលស្គាល់ណាមួយធ្វើនាយករដ្ឋមន្ត្រីទៅជំនួសឲ្យព្រះមហាក្សត្រកម្ពុជាទៅនៅនោះប្រធាននៃទៅប្រទេសអាមេរិកនិងប្រទេសមួយចំនួនប្រកាសជំនួសប្រជាជនវេណេស៊ុយឡាអស់ឆ្ងល់បងជាដានពូនាយករដ្ឋមន្ត្រីក៏បានលើកឡើងថាវាមិនដែលមានក្នុងប្រវត្តិសាស្ត្រដែលប្រធានគណៈបកប្រឆាំងមិនបានចូលរួមបោះឆ្នោតបែជាស្បត់ចូលកាន់តំណែងខ្លួនឯងថាជាប្រធានាធិបតីគឺលោកកៃដូក៏បានដើរតួនាទីជាប្រធានសភាហើយឥឡូវប្រជាពលរដ្ឋហាក់បីដូចជាមានការពេញចិត្តគ្រប់គ្រងលោកប្រធានាធិបតីបណ្ដោះអាសន្ន interim president ហើយមានវ័យប្រមាណជាង30ឆ្នាំតែប៉ុណ្ណោះហើយទទួលបានប្រជាប្រិយខ្លាំងហើយគាំទ្រយ៉ាងច្រើនមិនមែនគាំទ្រតែប្រជាពលរដ្ឋវីណេស៊ុយឡាប៉ុណ្ណោះទេគឺយើងឃើញថាសហរដ្ឋអាមេរិកអង់គ្លេសបារាំងហើយនឹងប្រទេសអាល្លឺម៉ង់ហើយនឹងប្រទេសជីលីជុំវិញតំបន់សហគមន៍អឺរ៉ុបនឹងគឺប្រកាសគាំទ្រប្រធានាធិបតីវ័យក្មេងវ័យជាង30ឆ្នាំនៅក្នុងប្រទេសវីណេស៊ុយឡាហើយអាស្រ័យទៅលើព្រឹត្តិការណ៍ទាំងអស់នេះឯងដែលហ៊ុនសែនមិនគូលើកព្រឹត្តិការណ៍នេះមកនិយាយប្រាប់កម្មការនីទេហើយបើយើងមើលពីដើមហេតុនៃបញ្ហាងើបតវ៉ារបស់ប្រជាពលរដ្ឋវីណេស៊ុយឡាគឺដោយសារអតិផរណាធ្លាក់ចុះដល់300លានដងចំណើនពោ300លានភាគរយហើយបើតាមស្ថិតិពលរដ្ឋនៃការចេញផ្សាយរបស់កាសែតអន្តរជាតិនៅពេលនេះគឺសេដ្ឋកិច្ចរបស់ប្រទេសវីណេស៊ុយឡាអាចនឹងបន្តធ្លាក់ចុះខ្លាំងមែនទែនដល់ទៅ
400%ដូច្នេះអតិផរណាធ្លាក់ដល់កម្រិតខ្ពស់ដែលមិនដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្រគឺយើងមើលឃើញថាអាចជាបញ្ហាដែលបង្ខំចិត្តឲ្យប្រជាពលរដ្ឋវេណេស៊ុយឡានឹងងើបតវ៉ានៅតាមដងផ្លូវដែលធ្វើឲ្យមានការរសើបប៉ះទង្គិចដល់នយោបាយរដ្ឋមន្ត្រីនៅក្នុងព្រះរាជាណាចក្រកម្ពុជាចិនរិនពូដូច្នេះហើយយើងពិនិត្យមើលទៅលើអរិយាប័ត្រភីខ្លាចរបស់នយោបាយរដ្ឋមន្ត្រីហ៊ុនសែនតាមរយៈដែលគិតនិយាយគឺថាវាមិនដែលមានអ្នកមិនដែលឈូឈ្មោះបោះឆ្នោតមិនបានឈូឈ្មោះបោះឆ្នោតហើយបែជាខ្លាចទៅជាប្រធានាធិបតីអញ្ចឹងវាអាចស្រមៃថាលោកសំរៀងស៊ីមិនបានទៅចូលរួមបោះឆ្នោតគណៈបក្សសង្គ្រោះជាតិត្រូវបានអំណាចរបស់លោកហ៊ុនសែននឹងបំផ្លាញកំទេចចោលឲ្យស្លាប់ប៉ុន្តែគណៈបក្សមួយនេះមិនស្លាប់នៅតែមានស្មារតីគាំទ្រពីអន្តរជាតិហើយប្រសិនបើអន្តរជាតិឥឡូវអាមេរិកត្រៀមរៀបចំធ្វើវិសោធនកម្មធ្វើច្បាប់បន្ថែមគឺច្បាប់ដាក់ទណ្ឌកម្មទៅលើរបបហ៊ុនសែនរួមជាមួយនឹងសហគមន៍អឺរ៉ុបក៏បានបង្កើនល្បឿននៃការពិនិត្យទៅលើនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធចេញពីព្រះរាជាណាចក្រកម្ពុជាដែលជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាអាចដំក្បាលចុះចំនួនដែលហ៊ុនសែនទទួលបានជំនួយចំនួន600លានដុល្លារនេះគឺអាចចាយបានត្រឹមឆ្នាំ2021គឺចាយត្បិតត្បៀតបំផុតហើយมันអាចចាយបានពេញលਿੰងទេហើយមន្ត្រីអាជ្ញាធរហ៊ុនសែនអាចប្រឈមមុខនឹងការបាត់បង់ប្រាក់ខែដូច្នេះហើយបានជាហ៊ុនសែនធ្វើការប្រកាសឲ្យឧត្តមសេនីយ៍ឲ្យមន្ត្រីមួយចំនួនចាប់ដើមធ្វើការបង់ពន្ធឡានដែលពួកឧត្តមសេនីយ៍ទាំងអស់នោះជិះដើម្បីប្រមូលថវិកាកែតម្រង់ផ្ទៃក្នុងសេដ្ឋកិច្ចជាតិទាំងអស់នេះដែលយើងអាចធ្វើការឆ្លុះបញ្ចាំងបានថាហ៊ុនសែនអត់មានលទ្ធភាពគ្រប់គ្រងសេដ្ឋកិច្ចដើម្បីគ្រប់គ្រងស្ថានភាពនយោបាយនៅក្នុងប្រទេសបានតទៅទៀតទេគឺគាត់មានការខឹងសម្បាខ្លាំងសម្បើមហើយគាត់មានការព្រួយបារម្ភហើយក្រៅពីនោះហ៊ុនសែនក៏បានលើកឡើងអំពីបញ្ហានៃការច្របាច់ប្រញ្ចូលការិយាល័យថ្នាក់ស្រុកគ្រប់ក្រសួងឲ្យមកនៅក្នុងសម្បុកតែមួយក៏ប៉ុន្តែអ្វីដែលហ៊ុនសែនប្រកាសធ្វើនេះវាដើរផ្ទុយវាផ្ទុយព្រោះនៃថាប្រមូលមន្ត្រីចូលក្នុងការិយាល័យមួយជាមួយគ្នាបានចំណេញទឹកភ្លើងចំណេញការិយាល័យប៉ុន្តែប្រាក់រឹតនៅចាយដដែលទម្រង់នេះកែទៅមុខក៏រួចទេហ៊ុនសែនប្រកាសបិទការិយាល័យតាមថ្នាក់ស្រុកមួយចំនួនក៏ប៉ុន្តែចំនួនស្រុកបង្កើនឡើងមន្ត្រីក្រមប្រសាស្រុកបង្កើនឡើងដូច្នេះវាផ្ទុយវាអ្វីដែលហ៊ុនសែនធ្វើគ្រាន់ថាមើលមកប្រៅទៅថាអូកែទម្រង់ស៊ីជំរួយើងទៀតដោយអបអសាទរទៅប៉ុន្តែធៀបពេលហ៊ុនសែនកំពុងវង្វេងផ្លូវមិនដែលអ្នកណាទៅកាត់បន្ថយការិយាល័យក្រសួងនីមួយៗនៅថ្នាក់ស្រុកបែជាបង្កើនស្រុកនិងបង្កើនឃុំតែមហើយបែជាបង្កើនចំនួនអាសនៈនៅក្នុងឃុំនៅក្នុងស្រុកនៅក្នុងខេត្តបន្ថែមទៀតដូច្នេះវាជារឿងមួយបកប្រាស់មិនត្រឹមត្រូវហើយបើយើងមើលឃើញថាអូប្រសាសន៍របស់សម្ដេចនឹងពុតជាត្រឹមត្រូវឧត្តមឧត្តមខ្ពងខ្ពស់ណាព្រោះកាត់បន្ថយមន្ត្រីនៅក្នុងថ្នាក់ស្រុកឈួតកាត់បន្ថយការិយាល័យនៅក្នុងថ្នាក់ស្រុកបង្កើនចំនួនស្រុកនៅខេត្តកំពង់ធំបង្កើនចំនួនស្រុកនៅខេត្តក្រចេះទៅអីបង្កើនចំនួនស្រុកនៅខេត្តព្រះសីហនុទៅអីបង្កើនចំនួនឃុំបង្កើនអាសនៈក្រុមប្រសាទៅអីបើដើម្បីសន្សំសេដ្ឋកិច្ចជូនជាតិវាមិនមែនត្រឹមតែកែលម្អឲ្យមើលទៅឃើញថាមានសុភមភាពនិងត្រឹមត្រូវល្អកែតម្រង់ស៊ីជឿមរូបបិទការិយាល័យចូលតែស្រុកបង្កើតឃុំបង្កើនអាសនៈបង្កើន
វាដើរផ្ទុយយ៉ាងណាក៏ប៉ុន្តែបើសម្រាប់ញាតិញោមជនរួមជាតិមួយចំនួនដែលមើលមិនទាន់ទស្សនវិជ្ជានេះគឺអាចយល់បានថាអូនាយករដ្ឋមន្ត្រីឆ្លាតណាស់ដឹកនាំរបប34ឆ្នាំហ្នឹងគឺឆ្លាតមែនទែនចេះកាត់បន្ថយដើម្បីសន្សំសេដ្ឋកិច្ចជូនជាតិខ្មោចបើសិនជាកាត់សន្សំសេដ្ឋកិច្ចជូនជាតិបង្កើនស្រុកទៅអីឥឡូវគេបង្កើតស្រុកថែមស្រុកតាំងគូកចិនដែនពូស្រុកតាំងគូកហ្នឹងគឺគេកាត់ចេញពីស្រុកបារៃខេត្តកំពង់ធំហើយក្នុងនោះគេកាត់យកឃុំត្រៀលឃុំជ្រនៀងឃុំអីហ្នឹងច្រើនណាស់ហើយកាត់ចំនួនឃុំកាត់បង្កើនស្រុកហើយបង្កើនការិយាល័យស្រុកដដែលបង្កើនចំណាយសម្រាប់ថ្នាក់ដឹកនាំស្រុកដដែលហើយបែជាមុខប្រកាសថាគេទ្រង់ដើម្បីបិទការិយាល័យមួយចំនួនសំសកថាវិការជូនរត់វាទៅអត់រួចចន្ទនពូវាទៅមិនរួចព្រោះអាចចំណាយក្បាលធំទៅលើមន្ត្រីដែលបង្កើនជាមន្ត្រីនយោបាយប៉ុន្តែហ៊ុនសែនអាចដោះខ្លួនបានមួយឃ្លាដោះខ្លួនបានមួយឃ្លាត្រង់ថាបើបង្កើនក្រមប្រសាស្រុកបង្កើនស្រុកវាបានផលមួយគឺចំនួនអាសនៈក្រមប្រសាស្រុកនិងក្រមប្រសាឃុំជាមន្ត្រីនយោបាយគេហៅ political appointee មន្ត្រីនយោបាយអត់មានប្រាក់អត្រេតទេអត់ទទួលបានអត្ថប្រយោជន៍ច្រើនពីរដ្ឋទេក្រោយពីគណៈបករបស់ខ្លួនធ្លាក់ចេញពីអំណាចឬក៏ចាញ់ឆ្នោតគឺមន្ត្រីទាំងអស់នោះស្លាប់ទៅវិញស្វ័យប្រវត្តិហ៊ុនសែនអាចយកមកព្រួយហ្នឹងអាចយកមកព្រួយក៏ប៉ុន្តែភ្លេចគិតថាពេលដែលអយពួកនោះកាន់ការអង្គុយនៅក្នុងអាសនៈថ្នាក់ស្រុកឃុំវាត្រូវចាយលុយរត់ដដែលហ្នឹងប៉ុន្តែមិនចាយជាអចិន្ត្រៃយ៍នៅពេលគណៈបកនោះចាញ់ឆ្នោតប៉ុន្តែដល់ពេលគណៈបកនោះចាញ់ឆ្នោតគណៈបកដទីឈ្នះឆ្នោតចាយលុយរត់ដដែលវាជារបៀបគ្រាន់តែថាអឈប់ទទួលទានបាយទទួលទានបបរប៉ុន្តែរបស់នឹងជាអាហារដូចតែគ្នាហ្នឹងវាគ្រាន់តែថាអូកុំទទួលទានបាយអីអស់អង្ករច្រើនពេកទទួលទានបបរម្ដងប៉ុន្តែវានៅតែអាហារកើតពីអង្ករដដែលនឹងចិនដានពូអាទាំងអស់នឹងហើយដែលខ្ញុំកណារអាត្មាមើលឃើញថាហ៊ុនសែននឹងធ្វើរឿងមិនត្រឹមត្រូវហើយគ្រាន់តែប្រកាសកុហកឲ្យយើងត្រេកអរប៉ុណ្ណឹងហើយរឿងមួយទៀតឆ្លោះបញ្ចាំងទៅលើគាត់ថាមិនដែលមានប្រវត្តិអ្នកណាធ្វើមុខក្រាស់មុខក្រាស់បានជួយឈ្មោះធ្វើប្រធានាធិបតីឲ្យស្បត់ជួលកាន់តំណែងខ្លួនឯងហើយយើងមើលប្រវត្តិសាស្ត្រលើពិភពលោកមិនដែលមាននាយករដ្ឋមន្ត្រីណាមុខក្រាស់ខ្លួនឯងចេញឆ្នោតឲ្យយំលំប៉ាបង្កើតអបគមធ្វើនាយករដ្ឋមន្ត្រីទី2ហើយមិនដែលមានប្រទេសមួយនាយករដ្ឋមន្ត្រី2ទេមានតែក្នុងប្រទេសកម្ពុជានឹងឯងអាក្រក់ស្មោកក្រោកខ្លាំងជាងគេគឺអាក្រក់ចេញពីលោកហ៊ុនសែនដែលបញ្ចេញវាចាថាលោកប្រធានាធិបតីបណ្ដោះអាសន្ននៅប្រទេសវេណេស៊ុយឡានឹងថាជាមនុស្សមុខក្រាស់ប៉ុន្តែហ៊ុនសែននឹងធ្លាប់បានដើរឆ្លងកាត់ប្រវត្តិសាស្ត្រដែលមិនគួរកើតគឺប្រធាននៃនាយករដ្ឋមន្ត្រីក្បាល2នាយករដ្ឋមន្ត្រីទី1និងនាយករដ្ឋមន្ត្រីទី2ក្នុងប្រទេសដ៏ក្រីក្រហើយក្នុងនេះខ្លួនឯងជាបុគ្គលចាញ់ឆ្នោតយំលំប៉ាបង្ហាញអន្តរជាតិថាខ្លួនឯងចង់ធ្វើនាយករដ្ឋមន្ត្រីហើយមនុស្សដែលមុខក្រាស់ធ្វើជានាយករដ្ឋមន្ត្រីទី2ហើយហ៊ានធ្វើរដ្ឋប្រហារទម្លាក់នាយករដ្ឋមន្ត្រីទី1អត់មានទេលើពិភពលោកមានតែលោកហ៊ុនសែននឹងឯងដែលធ្វើរដ្ឋប្រហារប្រើប្រាស់កងកម្លាំងប្រដាប់អាវុធរបស់ជាតិនឹងធ្វើរដ្ឋប្រហារ5 6កក្កដាឆ្នាំ1997ទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិគឺមានតែហ៊ុនសែនឯងរឿងគ្រប់យ៉ាងកើតឡើងដោយសារតែមានហ៊ុនសែននៅប៉ុន្តែមូលហេតុអ្វីបានហ៊ុនសែនបែជាមានការសង្ស័យថាអូលោកប្រធាននេះប្តីបដោះអសន្នកៃដូរបស់លោករលរបស់ប្រទេសវេណេស៊ុយឡានឹងជាមនុស្សមុខក្រាស់ប៉ុន្តែរឿងមុខក្រាស់នឹងហ៊ុនសែនកើតក្រាស់រួចមុនបាត់ទៅហើយចិនដានពូវាមិនមែនគេទៅមុខក្រាស់នេះទេចំពោះបញ្ហាទទួលបានជ័យជំនះរបស់ប្រធានាធិបតីវីក្មេងជាង30ឆ្នាំរបស់ប្រទេសវេណេស៊ុយឡានេះខ្ញុំកណារអាត្មាមើលឃើញថា
លោកសំរៀងស៊ីបើហ៊ានពុះពៀចំពោះព្រឹត្តិការដែលហ៊ុនសែនរៀបចំចាំទទួលប៉ុន្តែមុននឹងធ្វើការអត្ថាធិប្បាយអំពីព្រឹត្តិការស្វាគមន៍របស់លោកហ៊ុនសែនខ្ញុំគណៈអាត្មាចង់ចាក់សិលេងហ៊ុនសែនដែលថាអន្តិសាចង់ស្វាគមន៍លោកសំរៀងស៊ីប៉ុន្តែវាផ្ទុយពីឆន្ទៈខាងដើមថាទ្វាបានបើកចំហឲ្យស្វាគមន៍លោកសំរៀងស៊ីឲ្យចូលស្រុកប៉ុន្តែក្រោយពីការប្រជុំសម្រេចគណៈអចិន្ត្រៃយ៍គឺលោកសំរៀងលោកហ៊ុនសែននឹងមានការផ្លាស់ប្ដូរសារនយោបាយនិងប្ដូរជំហរយ៉ាងខ្លាំងមុននឹងធ្វើការអធិប្បាយថាប្ដូរជំហរយ៉ាងណានោះស្ដាប់សម្ដីនយោបាយរដ្ឋមន្ត្រីហ៊ុនសែនសិនច្រើនពូប៉ុន្តែខ្ញុំហ៊ានអរិយប្រាប់និយាយពីឆ្លុះជាគ្នាប្រាប់ប្រាប់ប្រាប់និយាយពីលូតនិយាយដល់ណាទៅហើយជូនជា 20,000 តិចណាស់ក្មួយអើយប៉ុណ្ណឹងគ្រាន់ជាអនុសាវរីយ៍ទេហើយចំពោះក្មួយក្មួយដែលមានផ្ទៃពោះគឺពូននឹងជូនមកកញ្ចប់មកកញ្ចប់មកក្រោមសវត្តមួយតែមិនប្រាប់ថាប្រមាណទេចិនដានពូញាតញោមមើលកើតចោតសំនឹងស៊ីថាជាឆ្លុះរត់លឿនព្រិចព្រិចព្រិចហើយចំពោះបញ្ហានេះខ្ញុំកណារមើលឃើញថាហ៊ុនសែនព្យាយាមដើរតាមរោងចក្រដើម្បីទៅលួងចិត្តកម្មករថានិយាយដល់ណាណីហើយពូជូន 20,000 ហើយនឹងអ្នកមានផ្ទៃពោះផ្សេងអ្វីដែលហ៊ុនសែនធ្វើបំផ្លាញលុយរោងចក្រពេលដែលហ៊ុនសែនចុះទៅតាមរោងចក្រមួយមួយបាត់ផលប្រយោជន៍3ធំបាត់ផលទី1គឺម្ចាស់រោងចក្រត្រូវចំណាយលុយ 20,000 ឲ្យហ៊ុនសែនម្នាក់ណា 20,000 សម្រាប់ម្នាក់បើ 10,000 នាក់វារៀបរយលានបាត់ទៅហើយអញ្ចឹងការចែងលុយនេះមិនមែនលុយហោប៉ៅហ៊ុនសែនទេលុយរបស់ម្ចាស់រោងចក្រទី1ទី2ពេលដែលហ៊ុនសែនអញ្ជើញទៅកាន់រោងចក្រមួយមួយគឺម្ចាស់រោងចក្រនឹងត្រូវចំណាយលុយដឹកកម្មករខាតទី2ខាតទី3ម៉ោងគួយស្ដាប់ហ៊ុនសែន3 4ម៉ោងនឹងគឺវាផ្លិតចង្វាក់នៃបង្កបង្កើតនៃ production វាបាត់អាចលនានៃការធ្វើការចង្វាក់ផលិតករចង្វាក់ផលិតផលចង្វាក់ផលិតកម្មនឹងវាផ្លិតវាបាត់ចលនាវាបាត់ចរន្តនៃការផលិតបាត់ទៅហើយពីព្រោះមកអង្គុយស្ដាប់ហ៊ុនសែនរឹបមកហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់រោងចក្រនីមួយនីមួយអញ្ចឹងបើសិនជាញាតិញោមបងប្អូនជនរួមជាតិដឹងថាហ៊ុនសែនចូលទៅកាន់រោងចក្រមួយមួយវាបាត់ផលប្រយោជន៍3សូមគុំត្រេកអរគុំត្រេកអរហើយក្រៅពីការធ្វើឲ្យរោងចក្រហ្នឹងធ្លាក់ចំណូលដោយសារអង្គុយស្ដាប់ហ៊ុនសែនព្រោះដកកម្មករចេញពីរោងចក្រមកអង្គុយស្ដាប់ប្រកាសណាហ៊ុនសែនអាចយល់លេសថាអ្នកដែលធ្វើការក្នុងវិញផ្សេងគ្នាឲ្យមកអង្គុយស្ដាប់ហ៊ុនសែនដូរវិញគ្នាទៅធ្វើការប៉ុន្តែស្ថិតនៅក្នុងការខាតផលប្រយោជន៍របស់ម្ចាស់រោងចក្រដដែលខាតទី1ចេញលុយដឹកកម្មករខាតទី2ចេញលុយឲ្យហ៊ុនសែនចែកកម្មករ20,000ខាតទី3គឺកម្មករមិនបានអង្គុយធ្វើការនៅតាមរោងចក្រចិនដិនពូដូច្នេះអាវិដែលហ៊ុនសែនធ្វើវាគ្រាន់តែជាព្រឹត្តិការណ៍បិទបាំងអំពើអាក្រក់ហើយនឹងភ័យខ្លាចក្រែងប្រជាពលរដ្ឋងើបតវ៉ាជាពិសេសកម្មករបើសិនជាក្នុងដំណាក់កាលនេះកម្មករក្រជាមួយនឹងកសិករនៅម្បាននេះវីណេស៊ុយឡាជាព្រឹត្តិការណ៍ចង្អុលបង្ហាញមួយហើយអញ្ចឹងស្ដាប់សារជាថ្មីទៀតមើលដែលសំហ៊ុនសែនចោទថាសំនឹងស៊ីឆ្លុះជាគ្នាប៉ុន្តែគិតភ័យប៉ុណ្ណាយន្តពូស្ដាប់សារថ្មីខ្ញុំរងចាំពេលមួយនឹងមកដល់ជំនួបមួយនឹងមកដល់បើសិនណែចង់ជួបពិតអត់អីទេប្រកាសទៅផែនការរៀបចំយ៉ាងម៉េចហើយយ៉ាងម៉េចអាណាទៅពីខាងណាទៅពលានយោរោះណាស្អីកន្លែងណាទៅរងចាំតាណាអង្គការសហវិជ្ជាអមដំណើរមកពេលណា
ហើយពេលណាធ្វើទៅអញ្ជើញតើហ៊ុនសែនចាត់ការរបៀបណាខ្ញុំអត់ចង់តបតតកឲ្យទេព្រោះក៏ខ្ញុំចង់ឲ្យអ្នកមកទីកន្លែងដែលអ្នកត្រូវនៅតាមសាលក្រមរបស់តុលាការខ្ញុំចង់ខ្ញុំចាំខ្ញុំរងចាំអន្តេសាយ៉ាងអន្តេសាអ្នកត្រូវដឹងសាលក្រមតុលាការម្សិលមិញសម្ដេចក្លាហោមបានប្រកាសឲ្យថាបានទទួលដីកាឲ្យចាប់ខ្លួនខាងនឹងហើយបើជិះមានអីស្ដាយណាស់ដែលឲ្យអ្នកឯងរត់រួចឥឡូវបានអ្នកឯងមកវិញគឺវាការស្មើនឹងដើររោអស់ប្រទេសឈឺងាប់ប្រាំទៅអរគុណចំពោះការចូលរួមជាមួយនឹងប្តីប្រគុណធម្មមនីជាពុទ្ធីឥឡូវសូមប្តីប្រគុណមានការឆ្លើយតបអីយ៉ាងណាជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនទេចំពោះសំណួរនឹងចម្ងល់របស់លោកហ៊ុនសែនដែលថាគាត់នៅរោងចាំលោកសំនឹងស៊ីយ៉ាងអន្តរសាហើយគាត់ថាស្ដាយណាស់ដែលមិនបានចាប់លោកសំនឹងស៊ីប៉ុន្តែខ្ញុំកណាមានសម្លេងហ៊ុនសែនមួយកាលពីមុនថាសំនឹងស៊ីមិនអាចរត់រួចទេបើសិនជាគាត់ចង់ចាប់ប៉ុន្តែដោយសារគាត់អុយរត់ប៉ុន្តែឥឡូវបែរជាដូចជំហរថាស្ដាយមិនបានចាប់សំនឹងស៊ីអញ្ចឹងអ្វីដែលហ៊ុនសែននិយាយត្រឡប់ត្រឡប់ក្បាលត្រឡប់ក៏ទុយមុខក្រោយបង្ហាញពីអិរិយាបថភ័យខ្លាចឬក៏បង្ហាញថាហ៊ុនសែនកំពុងមានណៃប្រដីប្រគុណធម្មពុទ្ធីជាមនីរិទ្ធនិមន្តកណាកណាអរប្រគុណច្រើនដែលបានលើកសំណួរបែបនេះចំពោះខ្ញុំកណាគិតថាលោកហ៊ុនសែនដែលគាត់កំពុងតែនិយាយនេះគឺកំពុងតែភ័យទី1ខ្លាចសំរឿងស៊ីទៅប្រជាពលរដ្ឋនឹងក្រោកឡើងឈរបះបោនឹងប្រឆាំងនឹងគាត់ដូច្នេះសារដែលគាត់និយាយនេះគឺការនិយាយភ័យខ្លាចគម្រាមកំហែងលោកសំរង្ស៊ីទុកជាមុននឹងគឺដើម្បីទុកស្កាត់កុំឲ្យគាត់ចូលស្រុកបានកាលណាសំរង្ស៊ីចូលទៅនឹងប្រជាពលរដ្ឋខ្មែរជាច្រើននឹងគ្រប់គ្រងនឹងក្រោកឡើងតស៊ូប្រឆាំងជាមួយនឹងលោកហ៊ុនសែនព្រោះលោកហ៊ុនសែនលោកខ្លាចមហាជនបោះបោក្រោកឡើងប្រឆាំងយើងក៏ភ្លេចថាជនបដិការគឺខ្លាចមហាជនបោះបោតែខ្លួនឯងចូលចិត្តប្រមូលមហាជនឲ្យនៅជាមួយខ្លួនឯងហើយគៀបសង្កត់ធ្វើបាបគ្រប់បែបយ៉ាងនេះសារដែលលោកហ៊ុនសែនគម្រាមលោកសំរង្ស៊ីនឹងគឺគាត់កំពុងតែភ័យខ្លាចកណាហើយយើងឃើញហើយព្រឹត្តិការណ៍ជន់ផ្ដាច់ការទាំងឡាយមិនដែលបាននៅយូរទេអំណាចជន់ផ្ដាច់ការមិនដែលនៅបានយូរក្នុងលោកនេះព្រោះជន់ផ្ដាច់ការជាសត្រូវរបស់មហាជនដូច្នេះហ៊ុនសែនគាត់កំពុងតែដើរផ្លូវទល់ច្រកហើយគាត់កំពុងតែភ័យខ្លាចអំពីអ្នកស្នេហាជាតិអ្នកប្រឆាំងដើម្បីរកយុត្តិធម៌ឲ្យមហាជនមានលោកសំរងស៊ីលោកខឹមសុខាជាដើមដូច្នេះលោកហ៊ុនសែនពេលនេះគាត់ធ្វើអ្វីមួយលែងត្រូវអស់ហើយ
សាររបស់គាត់សំបីតែអ្នកនៅជុំវិញគាត់ស្ដាប់គាត់នឹងក៏ធុញទ្រាន់នឹងគាត់ហើយនឹងធុញទ្រាន់នឹងគាត់ព្រោះតែគាត់និយាយលែងដឹងខុសត្រូវនេះឯងគាត់មិនគិតពីសុខទុក្ខរះពីផលប្រយោជន៍រួមគាត់និយាយដើម្បីតែការពារអំណាចរបស់គាត់ព្រោះមនុស្សវាមានកំហុសកណាមានកំហុសនិយាយអ្វីហើយការពារតែខ្លួនឯងហ្នឹងប្រៀបដូចចោលអញ្ចឹងកណាមានកំហុសជាតែរកវិធីទី1រកអាវុធរកស្អីស្អីមកទប់ទល់ជាមួយប៉ូលីសទេដេញចាប់ហ្នឹងទៅណាលោកហ៊ុនសែនក៏ដូចគ្នាណាអញ្ចឹងមនុស្សដែលមានកំហុសគឺយកអំណាចយកកម្លាំងបាយយកមកការពារខ្លួនហើយចោទគេថាគេអាក្រក់អាហ្នឹងសារដែលគាត់និយាយនោះគឺបែបហ្នឹងគឺណាសូមអរយោបល់ប៉ុណ្ណេះបើមានសំណួរអេស៊ូបន្តទៀតសូមអរតនានិមន្តគណៈអបគុណអបគុណប្តីប្រគុណជាពិធីប៉ុន្តែខ្ញុំគណៈចង់ឲ្យប្តីប្រគុណជួយធ្វើការឆ្លុះបញ្ចាំងថាតើពលរដ្ឋខ្មែរគូមានភាពក្លាហានរៀនសូត្រពីប្រទេសវេណេស៊ុយឡាដែលគេហ៊ានក្រោកឈរប្រឆាំងជាមួយជួនផ្ដាច់ការនីកូឡាម៉ាដូរូហើយទិដ្ឋភាពនេះខ្ញុំកណាមើលឃើញថាបើសិនជាកម្មការនីនិងកសិកររងគ្រោះដោយសារបញ្ហាដីធ្លីផងរងគ្រោះដោយសារការនៃទីផ្សារអង្គរធ្លាក់ចុះស្រូវលក់មិនបានថ្លៃមកដល់មុខនេះគឺលក់មិនបាន1គីឡូ600រៀលផងដូច្នេះបើសិនជាយើងសម័យគិតមើលបើគណៈបកសង្គ្រោះជាតិសំលឹងស៊ីហ៊ានចេញមុខហ៊ានចេញតទល់ជាមួយជនបដិការហើយពួកកម្មករកសិករចូលរួមដំណើរជាមួយអ្នកប្រជាធិបតេយ្យតើអាចមានសេចក្តីស្រមៃថាប្រទេសកម្ពុជានឹងអាចមានដំណើរវិវឌ្ឍដូចវេណេស៊ុយឡាទេសូមប្តីគុណធ្វើការជួយឆ្លុះបញ្ចាំងបន្ថែមចំណុចនេះបន្តិចមកគណៈកណាសូមអរគុណទៀតចំពោះខ្ញុំកណាយល់ថាបើសិនជាលោកសំរឿងស៊ីលោកក្លាហានចូលទៅស្រុកតាមពាក្យសម្ដីរបស់គាត់មែនខ្ញុំកណាជឿថាគាត់ជាអ្នករៀនសូត្របានខ្ពស់ខ្ពស់ជាបណ្ឌិតជាអ្នកស្រឡាញ់គុណធម៌យុត្តិធម៌គាត់និយាយអ្វីហើយគាត់ត្រូវតែហ៊ានតែធ្វើតែទៅយូរនឹងឆាប់នឹងបើសិនជាគាត់បានវិលទៅស្រុកខ្មែរវិញគឺថាកម្លាំងនៃទឹកចិត្តមហាជននៅស្រុកខ្មែរនឹងភពផលឡើងហើយយើងនឹងមានកម្លាំងដ៏ធំមួយក្រោកឡើងដូចជាប្រទេសវេណេស៊ុយអេឡាអញ្ចឹងនឹងមនុស្សដែលរាប់លានអ្នកដើម្បីប្រឆាំងជនបដិការដើម្បីទាមទាររដ្ឋយុត្តិធម៌យកមកជួនជាតិដើម្បីបំរើផលប្រយោជន៍ជាតិរបស់យើងតទៅថ្ងៃមុខទៀតលោកហ៊ុនសែនលោកមិនមែនជាជួនដែលគិតប្រយោជន៍ជាតិទេដូច្នេះបើសិនជាពលរដ្ឋខ្មែរយើងម្នាក់មានសេចក្តីក្លាហានដូចជាពលរដ្ឋវេណេស៊ុយឡាហ្នឹងគឺយើងអាចជាធ្វើបានយើងនឹងផ្លាស់ប្ដូរមានដឹកនាំហើយប្រទេសយើងនឹងមានការប្រែប្រួលទៅថ្ងៃអនាគតជាមិនខានវាធម្មតាទេការផ្លាស់ប្ដូរវាតែងតែមួយអត់មួយបានអញ្ចឹងដូច្នេះយើងត្រូវគិតថាក្នុងលោកនេះសង្ខារធម៌ទាំងឡាយវាអត់មានទៀងពិតប្រកបទេអំណាចរបស់លោកហ៊ុនសែនដែលមានពេលនេះក៏លោកមិនពិតប្រកបដែរលោកមិនអាចតាំងនៅជួរអមតៈរពន់រពម៉ឺនឆ្នាំបានទេអញ្ចឹងប្រជាពលរដ្ឋខ្មែរត្រូវយល់អញ្ចឹងត្រូវគិតអញ្ចឹងបានមានភាពក្លាហានត្រូវតស៊ូគិតប្រយោជន៍ជាតិយើងត្រូវរួមគ្នាយើងត្រូវធ្វើដើម្បីផ
ផ្លាស់ប្ដូរជួនបដិការយើងមិនស្អប់បុគ្គលហ៊ុនសែនទេតែយើងស្អប់អំពើព្រៃខ្សៃអាក្រក់របស់គាត់ដែលធ្វើចំពោះជនរួមជាតិរបស់យើងប្រទេសជាតិរបស់យើងឲ្យជនជាតិដទៃមកញោមញីឈ្លានពានធ្វើបាបជាតិសាសន៍យើងអានេះមិនល្អទេអញ្ចឹងសូមសំណូមពរប្រជាខ្មែរទាំងអស់ត្រូវរៀនក្លាហានដោយប្រទេសវេណេស៊ុយអេឡាអញ្ចឹងដើម្បីផ្លាស់ប្ដូរប្រទេសជាតិយើងឲ្យរីកចម្រើនតទៅកណាអរគុណប្តីប្រគុណជាពុទ្ធិដែលបានចូលរួមដាស់ស្មារតីដល់ញាតិញោមខ្មែរយើងប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសសូមឲ្យមានភាពក្លាហានខ្ញុំកណាអាត្មាក៏សូមធ្វើការវិភាគបន្ថែមឲ្យជុំវិញបញ្ហានៃការធ្វើមាតុភូមិនិវត្តរបស់លោកសំរៀងស៊ីលោកសំរៀងស៊ីបើសិនជាគិតធ្វើការពញាពេលឬក៏ដូរដំណើរដូរផែនការនៃការធ្វើមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញគឺគិតនឹងជួបបញ្ហា3ធំបញ្ហាទី1គឺបាត់បង់ទំនុកចិត្តពីអ្នកគ្រប់គ្រងជាពិសេសកម្មករដែលកំពុងតែធ្វើការនៅឯនាយសមុទ្រជាពិសេសប្រទេសថៃគឺកម្មករជាច្រើនម៉ឺននាក់នឹងបាត់បង់ទុកចិត្តទំនុកចិត្តហើយរលភាសានៃការប្រយុទ្ធនយោបាយរបស់លោកសំរងស៊ីជាមួយនឹងហ៊ុនសែនអាចបាត់បង់ប្រជាប្រិយហើយបើសិនជាសំរងស៊ីខកខានមិនបានធ្វើដំណើរទៅកាន់មាតុភូមិរបស់គាត់វិញហើយការយោលេះយ៉ាងណាមួយនោះវាអាចធ្វើឲ្យប៉ះពាល់ដល់ជីវិតនយោបាយរបស់គណៈបក្សសង្គ្រោះជាតិចិនដានពូទី1ប៉ះដល់កិត្តិយសលោកសំរងស៊ីបាត់បង់ទំនុកចិត្តពីអ្នកគ្រប់គ្រងទី2គឺប៉ះពាល់ដល់អាយុជីវិតគណៈបក្សសង្គ្រោះជាតិតែម្ដងគឺហ៊ុនសែននឹងបន្តយកគណៈបក្សសង្គ្រោះជាតិជាឧបករណ៍តថ្លៃជាមួយនឹងសហគមន៍អន្តរជាតិដូច្នេះលោកសំរងស៊ីគូសម្រេចចិត្តទៅបើសិនជាផលប៉ះពាល់មានធំធំដល់3ថ្មរឿបសាថ្មីទៀតផលប៉ះពាល់ទី1បើសំរងស៊ីផ្លាស់ប្ដូរជំហរប្ដូរផែនការមិនធ្វើមាតុភូមិទៅកាន់ប្រទេសកំណើតរបស់គាត់គឺបាត់បង់ទំនុកចិត្តខូចទំនុកចិត្តពីអ្នកគ្រប់គ្រងគឺកាលណាអ្នកគ្រប់គ្រងអស់ជំនឿបាក់ទឹកចិត្តឱកាសនយោបាយរបស់សំរងស៊ីកាន់តែរីវតូចអញ្ចឹងលោកសំរងស៊ីគូតែធ្វើដំណើរកុំអោយដូរផែនការកុំអោយរុញរាហើយទី2ផលប៉ះពាល់ទី2ដោយខ្ញុំកណាអាត្មាលើកហើយថាប៉ះពាល់ដល់អាយុជីវិតគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិនឹងគ្មានឱកាសស្ដារទេគ្មានឱកាសងើបមកប្រកួតប្រជែងទេពីព្រោះហ៊ុនសែនបានជឿនកហ៊ុនសែនបានយកគណៈបក្សសង្គ្រោះជាតិនេះធ្វើជាឧបករណ៍យកទៅតថ្លៃជាមួយនឹងសហគមន៍អន្តរជាតិរួចបាត់ទៅហើយចំណានបងហើយផលប៉ះពាល់ទី3គឺបញ្ហានៃការបែកបាក់ផ្ទៃក្នុងនៅពេលដែលលោកហ៊ុនសែនលើកលែងទោសរយច្រកថ្មីទៀតក្រៅពីបង្កើតច្បាប់វិសោធនកម្មច្បាប់មាត្រា45ថ្មីស្ទូន1សុំអោយ117នាក់សុំសិទ្ធិធ្វើនយោបាយប៉ុន្តែ117នាក់អត់សុំសិទ្ធិធ្វើនយោបាយដដែលទើបហ៊ុនសែនចាក់ច្រកដូច្នេះហ៊ុនសែននឹងរកវិធីថ្មីលែងកឹមសខាឲ្យបានលែងកឹមសខាឲ្យបានជំរុញឲ្យកឹមសខាអាចទៅសហការជាមួយតាគួងគួមអាចប្រមូលមនុស្សដែលស្និទ្ធជាមួយនឹងលោកសំរៀងស៊ីឲ្យដើរតាមលោកកឹមសខានៅពីនឹងឯងមនុស្សអ្នកចូលរួមនយោបាយស្ទើរភ្លើងជាមួយនឹងពន្ទាយព្រះអាទិត្យអាចមានការយល់ច្រឡំក៏បំបែកខ្លួនជាពីរចែកឆ្នាំងចែកចានវាសនាគណៈបក្សសង្គ្រោះជាតិអស់នៅពេលនឹងហើយគណៈបក្សបែកនៅពេលនឹងអញ្ចឹងបើសិនជាលោកសំរងស៊ីមើលឃើញទិដ្ឋភាព3ហ្នឹងទិដ្ឋភាព3ទី1បាត់បង់ទំនុកចិត្តប្រកាសហើយមិនទៅមិនមែនជាលើកទី1
ហើយអាចដូចហ៊ុនសែនហៅសមនឹងស៊ីថៃឆ្លុះហើយនឹងកំសារត់អមហាលឿនបាត់ជើងសល់ព្រៀតនឹងភាសាហ៊ុនសែនអញ្ចឹងសមនឹងស៊ីគូកុំចែងបោកនឹងការប្រមាថរបស់ហ៊ុនសែនថាជាឆ្លុះហ៊ុនសែនប្រមាថសមនឹងស៊ីតាំងពីក្អាត់ក្នុងក្អមតាំងពីតម្លៃស្មើនឹងសัตว์អីជាដើមឥឡូវប្រមាថស្មើនឹងសัตว์ឆ្លុះអីជាដើមអញ្ចឹងសមនឹងស៊ីពិតមែនថាហ៊ុនសែនប្រមាថសមនឹងស៊ីបានគ្រប់យ៉ាងប៉ុន្តែរឿងព្រឹត្តិការដែលសំរៀងស៊ីចាក់ម្ដងហ៊ុនសែនដេកមិនដេកសុខឯងអ្នកណានិយាយព័ត៌មានអ្នកណាបង្កើតព្រឹត្តិការចង់10 20ព្រឹត្តិការក្រោយក៏ហ៊ុនសែនមិនដេកព្រួយហ៊ុនសែនមិនដេកនៅស្ងៀមអត់មិនដេកងើបមកតវ៉ាទេប៉ុន្តែបើជាមួយនឹងលោកសំរៀងស៊ីទោះជាហ៊ុនសែនបានសន្យាជាច្រើនដងថាជប់ឆ្លើយឆ្លងជាមួយទុនឌីតម្នាក់នោះមិនចាញ់ឈ្មោះប៉ុន្តែសំរៀងស៊ីហ៊ុនសែនមិនដេកសន្យាឲ្យមិនដេកនៅស្ងៀមបានទេអយតសំនឹងស៊ីបង្កើតព្រឹត្តិការណ៍នយោបាយនិងសារនយោបាយពេលណាគឺហ៊ុនសែនងើបមកដេកអត់ដេកលក់ទេហ៊ុនសែនក្តៅខ្លួនតាំងព្រឹកព្រលឹមដូច្នេះយើងមើលសក្តានុពលទោះជាហ៊ុនសែនចោតប្រកាន់សំនឹងស៊ីតសັດឆ្លុះនិងសັດដទីក៏ដោយក៏ប៉ុន្តែសំនឹងស៊ីបានធ្វើឲ្យហ៊ុនសែនក្តៅខ្លួនស្ទើរតែគ្រប់ពេលហើយរលសារនយោបាយដែលសំនឹងស៊ីចេញហ៊ុនសែនត្រូវតែឆ្លើយតបរហូតដល់អ្នកខ្លះមើលមកឃើញថាសំនឹងស៊ីជាមនុស្សកណ្ដោហ៊ុនសែនប៉ុន្តែមិនមែនទេអេតិពុលនិងប្រជាប្រិយរបស់លោកសំនឹងស៊ីអាចជាអេតិពុលតលយៈភាពជាមួយនឹងបុគ្គលផ្ដាច់ការហ៊ុនសែនប៉ុន្តែបើសិនជាសំនឹងស៊ីខកខានផលអវិជ្ជមានទាំង3ដែលអាត្មាលើកគឺវាអាចនឹងកើតឡើងយ៉ាងប្រកបដូច្នេះប្រដេប្រគុណជាពុទ្ធីប្រគុណម្ចាស់មើលឃើញថាតើសំនឹងស៊ីគូនៅក្នុងស្រុកឬក៏គូវិលទៅវិញតបើសិនជាមើលឃើញផលប៉ះពាល់ដល់3ចំណុចធំធំសំខាន់សំខាន់គណៈសូមព្រះអង្គជួយបញ្ជាក់បន្ថែមមើលគណៈគណៈណាសូមអរគុណចំពោះទស្សនៈខ្ញុំគណៈអាត្មាភាពគឺថាលោកសំរងស៊ីគូទៅស្រុកខ្មែរបើលោកជាអ្នកស្នេហាជាតិជាអ្នកជួយសង្គ្រោះប្រជាពលរដ្ឋខ្មែរនៅស្រុកខ្មែរយើងឲ្យរួចផុតអំពីរបបផ្ដាច់ការគូទៅដោយលោកគ្រូមានធរណីការអំបញ្ញមិនអញ្ចឹងកណាបើលោកធ្វើនយោបាយមិនទៅតតាំងស្ថានភាពពិតប្រកាសនោះទេអានឹងបានន័យថាលោកទៅអនាគតធ្វើនយោបាយអ្វីប្រជាពលរដ្ឋខ្មែរលែងមានជំនឿបើសិនជាលោកអត់បានវិលចូលស្រុកខ្មែរដូចជាពាក្យសន្យាអញ្ចឹងលោកមហាជនទាំងឡាយកោតទោសលោកសំរឿងទីថាមិនខុសអីពីហ៊ុនសែននោះទេនិយាយបាតដៃខ្នងដៃនិយាយមិនពិតប្រកបអញ្ចឹងវាជាជន់ពេលដូចតែគ្នាអញ្ចឹងមហាជនទាំងឡាយនឹងកោតទោសចំពោះលោកនឹងគឺប្រជាជនខ្មែរលែងមានជំនឿតទៅទៀតបើសិនជាលោកទៅនឹងធ្វើឲ្យទឹកចិត្តដែលគាត់ស្អប់កំអំពើអយុត្តិធម៌ស្អប់អំពើព្រៃខ្សៃរបស់បព្វពួកហ៊ុនសែនដែលធ្វើបាបគាត់ណាយកដីកាប់ព្រៃឈើធ្វើបាបផ្លូវចិត្តអយុត្តិធម៌ឲ្យជន់ចិត្តបរទេសមកគ្រប់គ្រងយើងដូចចិនដូចយូនអីចឹងហើយមកយើងជាម្ចាស់ទឹកដីអញ្ចឹងលោកសំរៀងស៊ីគូតែទៅប្រទេសខ្មែរគូតែទៅប្រទេសខ្មែរដើម្បីតតាំងស្ថានភាពនយោបាយតែយើងជាមួយជនបដិការបើសិនជាគាត់ស្លាប់មែនបើសិនជាគាត់ជាប់គុកមែនមហាជនទូទាំងប្រទេសនឹងគ្រប់គ្រងនឹងព្រោះគាត់នៅក្នុងបេះដូងមហាជនហើយ
ហ៊ុនសែនមិនអាចនឹងទាញបេះដូងមហាជនខ្មែរបានទេព្រោះគាត់ជាមនុស្សយើងដឹងស្រាប់ហើយគាត់ប្រើតែអំពើឃោរឃៅធ្វើបាបគាត់ឲ្យប្រជាជនខ្មែរយើងស្រឡាញ់គាត់មិនកើតដូច្នេះមានតែសំរងស៊ីនឹងហើយដែលប្រជាជនខ្មែរលើកទឹកចិត្តដូច្នេះនៅក្នុងសមរភូមិផ្ទាល់តតាំងជាមួយសត្រូវបានល្អនៅខាងក្រៅអានឹងក៏យើងមិនចោលដែរតែយើងធ្វើខាងក្រៅយូរហើយដូច្នេះតាមគំនិតខ្ញុំកណាលោកសំរងស៊ីគូតែទៅប្រទេសខ្មែរនៅពេលនេះហើយស្ថានភាពពេលនេះវាទាក់ទងនឹងអន្តរជាតិនយោបាយអន្តរជាតិដូចនៅប្រទេសនូវេសេឡាអញ្ចឹងប្រជាជនដែលគេធ្វើគេបានផលប្រយោជន៍ដូច្នេះបើសិនជាលោកទៅពេលនេះប្រជាជនខ្មែរយើងនឹងក្រោកឡើងនឹងក្រោកឡើងតតាំងនឹងជន់ផ្ដាច់ការជាមិនខានកណាសូមអរគុណប្រដេប្រគុណជាពុទ្ធិមកដល់ម៉ោងនេះតើប្រដេប្រគុណមើលឃើញថាសំរងស៊ីមានភាពក្លាហានជាងមុនហើយឬនៅក្នុងការប្រកាសជំហរថាធ្វើមាតុភូមិនិវត្តកម្មកតកានកម្ពុជាពីព្រោះមនុស្សគ្រប់គ្នាជាពិសេសកសែតមួយចំនួនដែលគមត្រូគណៈបកប្រជាជនកម្ពុជានិងគមត្រូហ៊ុនសែនប្រមាថលោកសំរងស៊ីថាជាមនុស្សកំសារត់លឿនដូចឆ្លុះចឹងទោះជាព្រីផ្ដៅព្រីលពាកយ៉ាងណាក៏ឆ្លុះលូតផ្លោះបានដែរហើយប៉ុន្តែភាសាហ៊ុនសែនពីដើមថាដោយសារបើកទ្វារឲ្យសំរងស៊ីរត់ទេសំរងស៊ីមិនឆ្លុះទេប៉ុន្តែមកដល់មុំទីតើប្រដេប្រគុណមើលឃើញថាសំរងស៊ីក្លាហានជាងមុនហើយឬនៅបើក្លាហានដោយសារចំណុចអីក៏ណាមចាកណាសូមអរគុណតាមដែលខ្ញុំកណាធ្លាប់ប្រស្រ័យជាមួយគាត់ជាច្រើនលើកហើយនៅប្រទេសបារាំងជួបសំណេះសំណាលមួយគាត់គាត់ក៏ចូលចិត្តប្រសងច្រើនគាត់ចូលចិត្តផ្ដល់យោបល់ប្រឹក្សានិយាយជាមួយប្រសងតាមមើលកាយវិការអរិយាប័ត្ររបស់គាត់ឃើញថាគាត់មានភាពមឹងម៉ាត់នឹងណោគាត់ជាមនុស្សមើលទៅយើងមើលថាទន់ជ្រាយមែនតែចិត្តរបស់គាត់រឹងមាំគាត់បើធ្វើអ្វីហើយគាត់មិនដែលដាក់ធុរៈគាត់មិនដែលបោះបង់ចោលទេនេះចំពោះនិស័យចិត្តគំនិតរបស់គាត់និយាយនេះមិនមែនដោយសារស្រឡាញ់គាត់ទេដោយសារបើសិនជាគាត់មិនធ្វើបត់បែនទៅតាមកលៈទេសៈនោះទេគាត់មិនអាចមានវិធីអីដោះស្រាយបញ្ហាជុំវិញប្រទេសខ្មែរយើងបានទេបើសិនជាគេចាប់គាត់ទៅដល់គាត់មានប្រយោជន៍អីដូច្នេះសរុបទៅក្តីសំណួរដែលលោកគ្រូឆ្លើយអំបញ្ញអាចសួរអំបញ្ញមិននេះថាគេជេរគាត់ជាឆ្លុះជាប្រមាថជាទន់ជ្រាយជាមនុស្សរត់ប្រហាយុះអញ្ចឹងអានឹងគាត់អ្នកដែលសង្កល់គាត់នោះគឺខុសហើយគាត់គាត់និយាយមិនគឺគាត់ធ្វើអញ្ចឹងណាពេលនឹងហើយជំហរនយោបាយរបស់គាត់នោះគឺវាផ្ដល់បទពិសោធន៍ដល់គាត់ច្រើនដងហើយយើងតាំងពីនយោបាយគាត់ប្រមាណ20ឆ្នាំទៀតហើយដែលគាត់មានការចាញ់កលហ៊ុនសែនជាច្រើនលើកដូច្នេះពេលនេះជឿថាគាត់រឹងមាំមានជំហរគោលនយោបាយរឹងមាំដើម្បីដឹកនាំប្រទេសជាតិយើងទៅថ្ងៃអនាគតអាចរុងរឿងបើសិនជំនាន់គាត់មិនបានរុងរឿងទេគាត់ជាអ្នកត្រុសត្រាយផ្នែកនយោបាយប្រទេសជាតិយើងឲ្យបានល្អឈានទៅរកប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យកណាអរគុណប្រដេប្រគុណធម្មមនីជាប្រធានប្រដេប្រគុណបានលើកឡើងពីចំណុចខ្លាំងរបស់លោកសំរងស៊ីអិរិយាបថទន់ភ្លន់ប៉ុន្តែក្លាហានមិនដែលដូចជំហរបើសិនជាលោកសំរងស៊ី
មិនបានធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានទទួលបានជោគជ័យជាអមតៈក៏លោកសំនឹងស៊ីជាអ្នកត្រួសត្រាយផ្លូវជាពិសេសលោកសំនឹងស៊ីជាអ្នកធ្លុះត្រួសត្រាយផ្លូវប្រជាធិបតេយ្យបង្កើតមេគីប្រជាធិបតេយ្យមុនគេបើទុកណាលោកសំនឹងស៊ីមិនទាន់បានធ្វើជាបុគ្គលប្រជាធិបតេយ្យនិងគណៈបកមានប្រជាធិបតេយ្យពេញលិញគណៈបកប្រជាធិបតេយ្យនឹងមានលក្ខណៈប្រជាធិបតេយ្យផ្ទៃក្នុងបកពេញលិញយ៉ាងណាក៏ដោយក៏លោកសំនឹងស៊ីបានត្រួសត្រាយហើយដូច្នេះខ្ញុំគណៈអាត្មាយល់ស្របទៅជាមួយនឹងទស្សនៈរបស់ព្រះប្រគុណធម្មមុនីជាពុទ្ធិដែលបានជួយផ្ដល់នៅក្នុងឱកាសវេលាគ្រានេះខ្ញុំគណៈមើលឃើញថាអ្នកនយោបាយទាំងឡាយណាទាំងវីក្មេងវីចាស់យ៉ាងណាក៏ដោយមានប្រជាប្រិយខ្ពស់យ៉ាងណាក៏ដោយបើសិនជាមកធ្វើនយោបាយក្នុងសមរភូមិនយោបាយដែលមានប្រលឹងលោកសំរងស៊ីនិងគឹមសុខាបើសិនជាអ្នកទាំងឡាយណាចង់ដកប្រលឹងសំរងស៊ីនិងគឹមសុខាចេញប្រហែលជាគ្មានវាសនាធ្វើនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាមិនមែនមានន័យថាសំរៀងស៊ីនឹងដើដាក់ប្រលឹងខាប់ប្រលឹងប្រជាពលរដ្ឋខ្មែរនឹងឲ្យនៅក្នុងបេះដូងគាត់ទេប៉ុន្តែសំរៀងស៊ីបានដើឆ្ងាយដើចូលទៅក្នុងបេះដូងប្រជាពលរដ្ឋនឹងយូរណាស់មកហើយដើម្បីឲ្យជោគជ័យដើម្បីឲ្យនយោបាយយើងដល់ត្រូវជំរឿសល្អមានតែមួយទេគឺធ្វើយ៉ាងណារួមកម្លាំងដើលើផ្លូវប្រជាធិបតេយ្យមួយជាមួយគ្នាដែលមានកឹមសុខានិងសំរៀងស៊ីជាមនុស្សតែមួយហើយវិលត្រឡប់មកនឹងការធ្វើមាតុភូមិនិវត្តរបស់លោកសំនឹងស៊ីខ្ញុំកណាបន្ថែមភាពអវិជ្ជមានទី4បើសិនជាលោកសំនឹងស៊ីមិនធ្វើមាតុភូមិនិវត្តតាមការសន្យាយើងអត់ទាន់បានដាក់ពេលវេលាជាក់លាក់ទេហើយខ្ញុំកណាអាត្មាទាំងពីរព្រះអង្គក៏មិនទាន់បានថាសំនឹងស៊ីត្រូវទៅទៅពេលណាឆ្នាំណាដែរយើងកំពុងតែជជែកគ្នាថាបើសំរៀងស៊ីមិនទៅហើយយើងក៏មិនទាន់បាននិយាយថាទៅក្នុងឆ្នាំណាដែរចិនរិនពូដូច្នេះសំនឹងស៊ីអាចរៀបចំឱកាសរៀបចំខ្លួនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយផែនការនឹងគ្រប់ជ្រុងជ្រោយពេញលក្ខណៈល្មមថាអាចចូលរួមប្រយុទ្ធបានជាមួយនឹងជនបដិការគឺពេលវេលានោះឯងសំរុំហើយសំនឹងស៊ីដល់ពេលវេលាដែលត្រូវធ្វើដំណើរទៅកាន់មាតុភូមិរបស់ខ្លួនហើយផលអវិជ្ជមានទី4ដែលខ្ញុំកណាអាត្មានឹងលើកជូនញាតិញោមនៅពេលនេះបើសិនជាគិតមិនអញ្ជើញទៅគឺឱកាសនៃការធ្វើនយោបាយអាចដើរក្រោយស្មរភូមិហើយអាចធ្វើឲ្យហ៊ុនសែនមានឱកាសលៀងខ្លួនរួចទេផងនេះណាពូអញ្ចឹងដើម្បីកុំឲ្យហ៊ុនសែនលៀងខ្លួនរួចកុំឲ្យហ៊ុនសែនរួចពីទណ្ឌកម្មអន្តរជាតិទល់តែសំនឹងស៊ីបង្កើតព្រឹត្តិការណ៍ប៉ុន្តែខ្ញុំគណៈអាត្មាភាពមើលឃើញនៅក្នុងព្រះរាជាណាចក្រកម្ពុជាសពថ្ងៃមានបរមាណូ2គ្រាប់ឬក៏មានសូណាមី2រលកមានរលកសូណាមីធំធំពីរដែលនឹងកើតឡើងដែលនឹងបក់បោកទៅកាន់ព្រះរាជាណាចក្រកម្ពុជាសូណាមីទី1ឬក៏ថាភ្នំភ្លើងទី1ដែលនឹងផ្ទុះគឺភ្នំភ្លើង EBA មកដល់ម៉ោងនេះគ្រាន់តែស្ថានភាពបងពួនឬអង្គដែលហ៊ុនសែនធ្លាប់តែនិយាយបញ្យុះសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកថាអត់ខ្វល់ឲ្យបង្កក់ទ្រព្យសម្បត្តិឲ្យបងពួនចោះចង់ធ្វើអីធ្វើទៅចង់ឲ្យបងពួនបងពួនប៉ុន្តែក្រោយពីសហគមន៍អឺរ៉ុបគ្រាន់តែចាប់ដំណើរការនីតិវិធីទី1ចេញពីស្រូវអង្គឃើញថាហ៊ុនសែនលីនដាតអញ្ចឹងបានខ្ញុំកណាចង់ឲ្យញាតិញោមជាពិសេសញោមធីតាភូនៅអាឡម៉ង់ញោមសូហ្វីអាដាសាន់កៃសុភីញោមវ៉ាន់ចិនដាវីញោមផ្សេងផ្សេងទៀតដែលអាត្មាមិនបានរៀបឈ្មោះទាំងអស់ប៉ុន្តែមានញោមច្រើនណាស់មានញោមរិទ្ធីឡុងទាំងអស់ដែលមានប្រជាប្រិយភាពគូយើងយកសុភីសិតក្លេពាកស្លោកក្លេថាប្រជាធិបតេយ្យជាតម្លៃអនុគ្រោះពួនសង្គ្រោះជាតិរស់ទៅបានអនុគ្រោះពួន
យើងយកពាក្យទាំងអស់ហ្នឹងយកទៅនិយាយយកទៅបង្ហោះហើយបើសិនជាអ្នកណាដែលមានបំណងចង់សម្លាប់សង្គ្រោះជាតិគឺសម្លាប់តង់ប្រពន្ធទីផ្សារសេរីនៅលើពិភពលោកប្រពន្ធទីផ្សារដ៏ធំហើយចំនួនជាង10,000លានដុល្លារនៅសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបអញ្ចឹងបើយើងយកពាក្យទាំងអស់ណាប្រជាធិបតេយ្យរស់ទៅបានអនុគ្រោះពន្ធសង្គ្រោះជាតិរស់ទៅបានអនុគ្រោះពន្ធប្រជាធិបតេយ្យជាតម្លៃអនុគ្រោះពន្ធហើយយើងរយកពាក្យស្លោកហ្នឹងទៅជួយនិយាយទាំងអស់គ្នាហើយដោយសារអំណាចផ្ដាច់ការទៅកសិកររងគ្រោះហើយពាក្យមួយទៀតយើងអាចថាហ៊ុនសែនផ្ដាច់ការប្រហារសេដ្ឋកិច្ចហើយហ៊ុនសែនផ្ដាច់ការមិនមែនត្រឹមតែប្រហារសេដ្ឋកិច្ចទេបំផ្លាញសុភមង្គលរបស់ពលរដ្ឋខ្មែរទីផងពីព្រោះបើសិនជាពួកយើងជួបគ្រោះនៃបញ្ហាសេដ្ឋកិច្ចនៅក្នុងប្រទេសយើងនឹងត្រូវរស់ឆ្ងាយពីក្រមគ្រួសារអ្នកខ្លះទូនវិជ្ជឆ្លងដែនទៅធ្វើកម្មករនៅស្រុកថៃអ្នកខ្លះទូនវិជ្ជឆ្លងដែនទៅធ្វើកម្មករនៅម៉ាឡេស៊ីរហូតទៅដល់ប្រទេសអារ៉ាប់ទីផងហើយដូចញាតិញោមបានឃើញជាក់ស្ដែងហើយកម្មករនៅប្រទេសកូរ៉េកណ្ដាលធ្វើការនៅក្រមអាកាសធាតុដ៏សែនត្រជាក់អ្នកខ្លះគៀងបេះដូងស្លាប់ជាច្រើននៅក្នុងប្រទេសកូរ៉េកណ្ដាលពុតណាស់បានបច្ច័យច្រើនមានបានលុយច្រើនមានប៉ុន្តែយើងបាត់បង់សិទ្ធិមង្គលហើយបើសិនជាយើងនៅមានជួនផ្ដាច់ការប្រកាសណាស់មិនមែនត្រឹមតែប្រហារសេដ្ឋកិច្ចទេគឺប្រហារបំផ្លាញសិទ្ធិមង្គលរបស់ជួនជំនឿជួនរួមជាតិយើងអញ្ចឹងពាក្យស្លោក3ដែលខ្ញុំកណាអាត្មាលើកឲ្យញាតិញោមយកទៅនិយាយតាមបណ្ដាញសង្គមតគ្នាហើយយើងនឹងអាចរៀបឲ្យគណៈបក្សសង្គ្រោះជាតិយកទៅធ្វើយុទ្ធនាការដើម្បីទាមទារឲ្យមានការចូលរួមផងទាមទាររយុទ្ធធម៌ផងចឹងដល់ពុកទី1សង្គ្រោះជាតិរស់ទៅបានអនុគ្រោះពន្ធណាសាថ្មីសង្គ្រោះជាតិរស់ទៅបានអនុគ្រោះពន្ធប្រជាធិបតេយ្យរស់ទៅបានអនុគ្រោះពន្ធប្រជាធិបតេយ្យជាតម្លៃអនុគ្រោះពន្ធហ៊ុនសែនផ្ដាច់ការប្រហារសេដ្ឋកិច្ចទាំងអស់នឹងយើងយកទៅប្រើជាបឋមសិនហើយខ្ញុំកណាអាត្មារៀបសហការជាមួយនឹងញាតិញោមជនរួមជាតិយើងជាពិសេសអ្នកដែលមានលទ្ធភាពជ្រៀងនិងវ័យភ្លៀងខ្ញុំកណាអាត្មានឹងសហការនិពន្ធបទភ្លៀងកសិករវឿនកកណ្ដោអំណាចហ៊ុនសែនណាកសិករវឿនកហើយវឿនកដោយសារស្រូវអង្គរនឹងលក់បានថោកគេបងពួនឲ្យបងពួនលឺអង្គរទៀតហើយយើងរងគ្រោះស្ទើរតែគ្រប់គ្នាប៉ុន្តែយើងកណ្ដោអំណាចហ៊ុនសែនវឿនកខ្លួនឯងហើយជំពាក់លុយធនាគារហើយនៅកណ្ដោអំណាចហ៊ុនសែនតទៀតដូច្នេះយើងត្រូវប្រើប្រាស់សិល្បៈនៅពេលនេះបំពីអារម្មណ៍ជន់រួមជាតិខ្មែរក្រៅពីបំពីអារម្មណ៍នៃការឈឺចាប់នេះទុក្ខវេទនាឲ្យខ្មែរយើងឃើញភាពវេទនារបស់ខ្លួនតាមរយៈសិល្បៈហើយជំរុញឲ្យពួកគាត់សិក្សារៀនសូត្រពីប្រទេសវេណេស៊ុយឡាប៉ុន្តែប្រទេសវេណេស៊ុយឡាហេតុអីបានអាមេរិកអង់គ្លេសកាណាដាអូនឹងអូទ្រីសហើយនឹងឈីលីបារាំងហើយប្រទេសជាច្រើនទៀតនៅផ្នែកអឺរ៉ុបព្រមគាំទ្រប្រធានាធិបតីបណ្ដោះអាសន្នដោយសារមានប្រធានាធិបតីបណ្ដោះអាសន្ននេះជំហររឹងមាំនឹងណូឲ្យកំពុងតែនៅក្នុងប្រទេសកម្ពុជាចិនរ៉ានពូនៅក្នុងប្រទេសវេណេស៊ុយឡាច្រឡំនិយាយកម្ពុជាពេញចិត្តនឹងប្រទេសរបស់ខ្លួនក៏ធ្លាក់មកកម្ពុជាវិញមកដោយសារលោកប្រធានាធិបតីបណ្ដោះអាសន្ននឹងគេឈរជើងនៅក្នុងសមរភូមិនៅក្នុងប្រទេសរបស់គេទើបអាមេរិករុញស្ថានភាពនេះឲ្យដល់កម្រិតសហគមន៍អឺរ៉ុបព្យាយាមគាំទ្រប្រធានាធិបតីបណ្ដោះអាសន្នយ៉ាងណាមិញដើម្បីឲ្យមានស្ថានភាពដូចវេណេស៊ុយឡាយើងត្រូវរៀបផែនការការពារលោកសំនឹងស៊ីហើយធានាថាសំនឹងស៊ីអាចធ្វើមាតុភូមិនិវត្តកម្មប្រទេសជាតិកម្ពុជាបាននៅពេលហ្នឹងឯងយើងអាចទទួលបានជោគជ័យអរគុណញោមអាចារ្យឆេងពុននីបអាចជ្រេងបាន
កសិករវឿនកកណ្ដោអំណាចហ៊ុនសែនណាកសិករក្រដោយសារហ៊ុនសែនក៏បានយើងនឹងចាប់ផ្ដើមធ្វើនិពន្ធបទចម្រៀងនេះមួយហើយវិលមកកាន់ញាតិញោមជាច្រើនដែលបានចូលមកទីនេះសូមអរគុណញោមសរ៉ាត់មកពីអូហាយូហើយញោមមកពីកម្ពុជាញោមកញ្ញាហើយញោមឆេងពូនីមកពីខាងរដ្ឋ Massachusetts Lowell ញាតិញោមជាច្រើនទៀតដែលបានចូលរួមតាមដានហើយជាពិសេសញោមមុខមឿនមកពីទីក្រុង Long Beach មកពី Anaheim ជិបគ្នានឹង Long Beach រដ្ឋ California ហើយសូមញោមជួយបកប្រកាសថ្ងៃនេះគឺមានការចូលរួមពីលោកសំរងស៊ីនិងសហការីរបស់គាត់ទៅចូលរួមជួបប្រឹក្សាពិភាក្សាបញ្ហានយោបាយនៅក្នុងទីក្រុង Long Beach ហើយក្នុងនោះមានក្រុមគូសាញោមមុខមឿនជាអ្នកជួយជំហរក្នុងការរៀបចំម្ហូបអាហារពិសារួមគ្នាថ្ងៃនេះសូមគាត់សរសើរដល់ក្រុមគូសាញោមមុខមឿនវិលត្រឡប់មកនឹងការគាំទ្រកម្មវិធីទូរទស្សន៍សំឡេងព្រះសង្ឃខ្ញុំកណាអាត្មាហៅកម្មវិធីនេះនឹងចាប់ផ្ដើមដំណើរការពីខែក្រោយនេះទៅគឺកម្មវិធីទូរទស្សន៍សំឡេងព្រះសង្ឃ Voice of Cambodian Monk TV សំឡេងទូរទស្សន៍សំឡេងព្រះសង្ឃឬក៏កម្មវិធីសំឡេងព្រះសង្ឃហើយនេះដែលបានចាប់ផ្ដើមរៀបចំគាំទ្រដល់សម្ភារៈនៃការចាត់ចែងផ្សាយមានលោកតាក់មេងហៀងសន្យាជួយជាថវិកា500ដុល្លារញោមមួយឈីវសន្យាជួយ2000ដុល្លារហើយញោមសាមលីនជួយ200ដុល្លារដូច្នេះយើងទិញសូហ្វវៀបានហើយយើងទិញไมក្រូហ្វូនបានទិញសម្ភារៈមួយចំនួនបានហើយយើងនឹងចាប់ផ្ដើមដំណើរការដោយប្រពន្ធអន្តរបណ្ដាញបើកចំហអស់លុយតិចតែយើងមានសក្តានុពលខ្ពស់ហើយនឹងព្យាយាមរៀបចំប្រពន្ធសបផ្សាយនេះឲ្យបានរឹងមាំផ្សាយទួនហេតុការឆ្លើយតបទៅនឹងព្រឹត្តិការណ៍នយោបាយទួនពេលវេលាហើយមិនមែនត្រឹមតែកណ្ដោព្រឹត្តិការណ៍នយោបាយដែលកើតឡើងដោយជួនបដិការបង្កើតឬគណៈប្រជាធិបតេយ្យបង្កើតនោះទេបំណងធំរបស់យើងគឺបណ្ដោះពុទ្ធិបដលឲ្យពរដ្ឋខ្មែរចាប់ផ្ដើមមានលក្ខណៈសម្បត្តិនៃការត្រិះរិះពិចារណាស៊ីជ្រៅគ្រប់ជ្រុងជ្រោយគុំចេះតែជឿអ្នកគីភូតភោថាជាអ្នកមានបុណ្យជួយមកសង្គ្រោះខ្មែរឬក៏គីជាអ្នកស្នេហាជាតិពុទ្ធប្រកបអាគីជាអ្នកមានប្រជាប្រិយបកកហកយើងឲ្យដើរតាមគីយ៉ាងណានោះគឺយើងជាប្រសង់ឈរនៅក្នុងគូលការសេចក្ដីរិទ្ធយុទ្ធធម៌មួយនិយាយការពុតបណ្ដោះពុទ្ធិឲ្យខ្មែរយើងចាប់ដើមចូលរួមចំណែកក្នុងការការពារជាតិនេះជាផ្នែកមួយនៃការផ្សាយពាណិជ្ជកម្មអំពីបំណងនៃការចូលរួមផ្សាយទូរទស្សន៍សំឡេងប្រសង់នៅក្នុងពេលខាងមុខនេះចន្ទនពុបដោយញាតិញោមឃើញស្រាប់ហើយគឺយើងអាចរៀបចំផ្សាយបានអញ្ជើញនិមន្តភ្ញៀវពីជិតឆ្ងាយចូលរួមបានអញ្ចឹងខ្ញុំកណានឹងបន្តការងារនេះហើយមានញោមម្នាក់ទៀតថាអាចជ្រៀងបានកម្ពុជាអាណាចក្រកម្ពុជាអាណាចក្រអាចជ្រៀងបានអញ្ចឹងខ្ញុំកណាអាត្មាប្រមាណអង្គនេះនឹងចាប់ផ្ដើមធ្វើការរៀបចំនិពន្ធបទភ្លេងយកទំនុកច្រៀងណាមួយដែលស័ក្តិសមនឹងការច្រៀងដល់បំពេញអារម្មណ៍ដល់ញាតិញោមហើយញោមសរ៉ាត់មកខាងរដ្ឋអូហាយូមីតាជួយជ្រោមជ្រែងកម្មវិធីនេះផងយ៉ាងណាពូព្រោះញោមសរ៉ាត់ឥឡូវអាចមានវាសនាខ្ពស់ធ្វើប្រធានបកនៅខាងរដ្ឋអូហាយូផងដើមមើលមិនស្រួលអាចមានវាសនាធ្វើប្រធានបកផងចំណិនពូហើយបើធ្វើប្រធានបកប្រជាធិបតេយ្យគុំដីឆ្ងាយពីប្រសង់ពូសំលេងប្រសង់គឺអាចជួយផ្សព្វផ្សាយឲ្យប្រពន្ធក្មេងនឹងជ្រូតជ្រាបបានទោះជាប្រសង់នឹងក្មេងក្តីចាស់ក្តីនានក្តីពិគុក្តីក៏នៅតែមានឥទ្ធិពលលលឺបេះដូងប្រពន្ធក្មេងពីព្រោះក្មេងយើងមានការភ័យខ្លាចរស់ក្រោមសម្ពាធបដិការអ្នកខ្លះមិនប្រាថ្នារស់នៅលើប្រទេសរបស់ខ្លួនចង់ទៅឋានសួគ៌ទីផងដូច្នេះមាននេះថាអេតពលប្រសងខ្ពស់សំបីតែនិយាយរឿងឋានសួគ៌មើលមិនឃើញមិនដែលធ្លាប់ទៅដល់ក៏នៅតែមានអ្នកជឿដែលចិនដនពូដូច្នេះជិះមិនផុតទេត្រូវតែដើរជាមួយនឹងប្រសងសូមប្តីប្រគុណជាពុទ្ធិមានអីបន្ថែមទៀតទេកូនណាណាកូនណាសូមអ
អរគុណគណៈចង់និយាយជាលើកចុងក្រោយអាលើអត់លោកគ្រូលើគណៈរដ្ឋនីមុនអាសូមដល់ប្រជាពលរដ្ឋទាំងអស់និងស្ថានភាពប្រទេសជាតិរបស់យើងយើងត្រូវមានបេះដូងមួយថាយើងជាខ្មែរយើងរស់នៅលើទឹកដីខ្មែរយើងត្រូវតែនាំគ្នាសាមគ្គីខំថែរក្សាទឹកដីជាតិសាសន៍យើងបើបុគ្គលណាអាក្រក់យើងកុំគ្រប់គ្រងយើងកុំឲ្យតម្លៃយើងកុំហែហមបុគ្គលអាក្រក់ថាយើងគ្រប់គ្រងមនុស្សអាក្រក់ព្រៀបដូចជាយើងទៅចុះនរកជាមួយគេហើយគេនឹងធ្វើបាបដល់ជាតិសាសន៍របស់យើងកូនចៅយើងតជំនាន់ណាអញ្ចឹងដូចជាយើងធ្លាប់ជួបមកហើយពីសម័យមុនសង្គ្រាមសម័យពលពតសម័យលន់នល់ឬក៏មកសម័យបច្ចុប្បន្ននេះនេះដោយសារចាស់ជំនាន់មុនក៏ដើរនយោបាយមិនត្រូវហ្នឹងណាហើយយើងជាតែជឿពួកអ្នកនយោបាយខិលខូចបោកប្រាស់លះហើយទៅបានជាស្រុកយើងធ្លាក់មកដល់សប្តាហ៍ថ្ងៃនេះហើយហើយក៏យើងរើខ្លួនមិនទាន់រួចអំពីនយោបាយអាក្រក់ក្រក់មេដឹកនាំអាក្រក់អាក្រក់លះហើយទៅបានជាប្រជាពលរដ្ឋខ្មែរយើងជាច្រើនខ្លាចណាស់នយោបាយបង្រៀនកូនចៅឲ្យខ្លាចហើយកុំលេងនយោបាយប្រយ័ត្នអស់ជីវិតអានេះហើយជាទ្រឹស្ដីដែលគាត់បានជួបហេតុការណ៍ព្រោះជួនបរទេសឬក៏អ្នកនយោបាយខ្មែរមួយចំនួនបោកប្រាស់គាត់បន្លាចយើងឃើញទស្សនវិជ្ជាបច្ចុប្បន្នដែលគេធ្វើបាបជិះជួនគម្រាមកំហែងបោកដល់បុគ្គលណាដែលជាអ្នកស្នេហាជាតិជាអ្នកការពារយុត្តិធម៌ត្រឹមត្រូវគេតែងតែមានទោសគេឲ្យចុះនរកអានឹងម្ល៉េះហើយទៅបានជាពលរដ្ឋខ្មែរយើងជាតែខ្លាចប៉ុន្តែស្មើឲ្យយើងបល់ថាបើសិនជាយើងខ្លាចរបៀបនេះរហូតអញ្ចឹងតើយើងសួរថាយើងបានសុខអត់ក៏យើងក៏នៅមិនបានសុខ20ឆ្នាំ30ឆ្នាំយើងខ្លាចយូរមកហើយតែយើងបានសុខអត់ដូច្នេះយើងអត់ទាន់បាត់ភ័យខ្លាចទេដូច្នេះជំរើសទី1យើងត្រូវតែហ៊ានតវ៉ាហ៊ានក្រោកឡើងប្រឆាំងតស៊ូរកយុត្តិធម៌បើគេជិះជួនយើងហើយគេធ្វើបាបយើងហើយយើងត្រូវតែនាំគ្នាសាមគ្គីការពារជាតិសាសន៍ពុទ្ធសាសន៍ទឹកដីរបស់យើងអានេះជាការសនំពររបស់ខ្ញុំគណៈអាត្មាភាពហើយបងប្អូនខ្មែរទាំងអស់អាត្មាជឿថាគាត់មិនស្រឡាញ់អំពើអាក្រក់ទេដូច្នេះគាត់ត្រូវតែស្រឡាញ់អំពើល្អគ្រប់គ្រងមនុស្សល្អដូច្នេះបើយើងគ្រប់គ្រងមនុស្សល្អហើយយើងត្រូវចូលរួមសាមគ្គីទឹកដីគ្នាដើម្បីការពារប្រទេសជាតិយើងនិងការពារមនុស្សអាក្រក់កុំឲ្យធ្វើបាបជាតិសាសន៍យើងគណៈសូមអរគុណប៉ុណ្ណេះអរគុណប្តីប្រគុណជាពុទ្ធីចំពោះការចូលរួមធ្វើការបកស្រាយបញ្ហាមុននឹងបញ្ចប់ការផ្សាយនេះខ្ញុំគណៈអាត្មាសូមអរគុណសាជាថ្មីចំពោះការលះបង់ពេលវេលារបស់ប្តីប្រគុណចូលរួមកម្មវិធីផ្សាយនេះហើយយើងនឹងបន្តកម្មវិធីផ្សាយនេះជារៀងរហូតយ៉ាងហោចណាស់មួយសប្តាហ៍បាន2ដងហើយសូមចម្រើនពរញាតិញោមជនរួមជាតិថាប្រសង់ខ្មែរនៅស្រុកបរាំងជាពលលោកថ្មីជាពលលោកអ្នកស្នេហាជាតិជាពលលោកប្រជាធិបតេយ្យបានដុះលើងហើយឥឡូវមានប្រសង់ត្រៀមចូលធ្វើជាវាគ្មិននៅក្នុងដៃរបស់ខ្ញុំកណាអាត្មាហើយនឹងចូលក្នុងក្រុមមួយជាមួយគ្នាគឺប្រសង់សុឆន្ទៈបណ្ឌិតជាតិខ្មែរឬក៏ប្រសង់ស្នេហាជាតិនេះគឺយើងបាន
4ព្រះអង្គនៅក្នុងដៃហើយប៉ុន្តែសមាជិកប្រសង់នៅប្រទេសបារាំងគឺស្មោះត្រង់ចំពោះប្រទេសជាតិយើងដោយឡែកសូមញាតិញោមដែលជាម្ចាស់ទានអ្នកកសាងវត្តនៅសហរដ្ឋអាមេរិកមេត្តាជួយដាស់ប្រសង់ខ្មែរយើងនៅនឹងអាមេរិកនេះឲ្យព្រះអង្គចាប់ផ្ដើមភ្ញាក់រលឹកនឹកឃើញអំពីបញ្ហានៃការរួមចំណែកក្នុងការការពារជាតិផងពីព្រោះព្រះអង្គសឹងនៅស្រួលណាវត្តគីធ្វើអស់រាប់លានដុល្លារហើយចង្ហាន់ក៏សម្បូរនៅសហរដ្ឋអាមេរិកហើយឃើញពស់កំភ្លីកំភ្លីមិនខុសគ្នាពីអ៊ូចអ៊ូចប្រមាណទេដូច្នេះហើយដើម្បីជិះផុតពីអ៊ូចអ៊ូចសូមញាតិញោមទាំងអស់គ្នាជាម្ចាស់ទាននឹងគូតែដាស់ប្រសង់ដែលកំពុងតែគង់នៅសហរដ្ឋអាមេរិកនេះចាប់ផ្ដើមភ្ញាក់រលឹកខ្លះផងព្រោះមាន360អង្គជាងដែរវត្ត127រដ្ឋនៅសហរដ្ឋអាមេរិកប៉ុន្តែមិនទាន់ឃើញមានប្រសង់អង្គណាមានភ្ញាក់ក្តីភាពនិងបរិស័ទមានភ្ញាក់ក្តីភាពនិងប្រតិជាតិដូច្នេះសូមចាប់ផ្ដើមឡើងព្រះអង្គពេលវេលាមកដល់ហើយញាតិញោមគីក្រោកបានយ៉ាងលឿនគីក្រោកទៅធ្វើការពីម៉ោង4ព្រឹកក្រោយពីក្រោកទៅធ្វើការនៅម៉ោង4ព្រឹកគីត្រឡប់មកវិញគីបេងថាវិការដែលគីរោបានជា3ចំណែកចំណែកទី1គ្រូសាចំណែកទី2ទៅលឹងជាតិចំណែកទី3មកខាងសាសនាចុះយើងអ្នករស់នៅក្នុងវត្តមួយដែលមានឱកាសគ្រប់គ្រាន់មានពេលវេលាគ្រប់គ្រាន់រមុំដល់ពេលវេលាហើយខ្ញុំកណានិយាយភាសាដូចរៀងធ្ងន់បន្តិចក៏ប៉ុន្តែវារមុំគីថាអោយខ្លះហើយពីព្រោះយើងរស់នៅក្នុងប្រទេសប្រជាធិបតេយ្យជាពិសេសសហរដ្ឋអាមេរិកគ្មានអ្នកណាមកគម្រាមហែងយើងទីទេប៉ុន្តែនៅមានអាចារ្យគណៈកម្មការវត្តខ្លះនៅរឹតត្បិតសិទ្ធិប្រសង់មិនអោយប្រសង់ចូលរួមដូច្នេះបើប្រសង់មិនចូលរួមការងារសង្គមសូមមេត្តាគុំខឹងនឹងលោកពីព្រោះអ្នកហាមឃាត់មិនអោយលោកចូលរួមកិច្ចការសង្គមនិងនយោបាយជាអ្នករៀបរៀងជាអ្នកធ្វើអោយមានចំណែកនៃការប្រព្រឹត្តអំពើខុសឆ្គងសម្រាប់សង្គមជាតិដូច្នេះមានតែការបិណ្ឌបាតដល់ញាតិញោមប្រុសស្រីនៅសហរដ្ឋអាមេរិកគ្រប់រដ្ឋមេត្តាផ្លាស់ប្ដូរអេរីយ៉ាបតទី1បើចង់ដូរហ៊ុនសែនគឺដូរចិត្តពីចិត្តចង្អៀតចង្អល់មកចិត្តទលំទលាយជំរុញឲ្យប្រសង់ចូលរួមកិច្ចការនយោបាយដើម្បីការពារជាតិយើងហើយសាជាថ្មីសូមអរគុណដល់ញោមដេលីហ៊ុយដែលបានផ្ញើអន្សមមកពីរដ្ឋតិចសាសមានជីកចងាយផ្លូវរឹបរយម៉ៃហើយបានអន្សមចំនួន3ខ្ញុំកណាអាត្មាបានអន្សម3ឆ្អើគ្រឿងធ្វើអាហារតាមផ្លូវហើយម្សិលមិញមុននឹងចេញដំណើរទៅមើលដីចំនួន21ហិកតាគឺលក់30ម៉ឺនជាងហើយខ្ញុំកណាអាត្មាបានទៅពិនិត្យមើលដីនឹងរួចហើយប៉ុន្តែដីភាគច្រើនគឺមានទឹកចេញមានបន្លាយដូច្នេះយើងបារម្ភអំពីការធ្វើអធិការដ្ឋានយើងមិនបានទូលំទូលាយបំណងនៃការបង្កើតអធិការដ្ឋាននៅរដ្ឋញូវយ៉កជាតិនិងអង្គការសហប្រជាជាតិគឺដើម្បីប្រមូលធនធានប្រសង់ខ្មែរស្នេហាជាតិដែលព្រះអង្គមានបំណងចង់ចូលរួមកិច្ចការជាតិតែមិនមានទីតាំងស្នាក់នៅមិនមានការឧបត្ថម្ភទៅនោះម្រងខ្ញុំកណារអាត្មានឹងចាប់ផ្ដើមឥឡូវការចាប់ផ្ដើមរបស់ពួកយើងគឺបានប្រសង់មកអង្គុយជាមួយគ្នានៅលើអន្តរបណ្ដាញប៉ុន្តែក្រោយពីខែមិថុនាឆ្នាំ2019យើងនឹងចាប់ផ្ដើមមានអធិការដ្ឋានមួយនៅក្នុងទីក្រុងញូវយ៉កមិនមែនទីក្រុងញូវយ៉ករដ្ឋញូវយ៉កជាតិទីក្រុងញូវយ៉កចំណានពោះដូច្នេះសូមញាតិញោមជនរួមជាតិជាពិសេសញាតិញោមនៅសហរដ្ឋអាមេរិកមេត្តារួមចំណែកដើម្បីរៀបចំប្រព័ន្ធមួយដែលអាចចូលរួមចំណែកមិនត្រឹមតែកសាងវត្តទេប៉ុន្តែយើងធ្វើទីតាំងនោះទៅតាមបាវចនា3កសាងវត្តការពារជាតិនិងជាស្រីបុណ្យជាទីតាំងធ្វើអំពើល្អជាមួយគ្នាជាទីតាំងការពារជាតិយើងជាទីតាំងបណ្ដុះមនសិការនិងឧត្តមគតិជាតិបើគ្រាន់តែធ្វើវត្តធ្វើវត្តដើម្បីបានឱកាសធ្វើព្រឹត្តិការប្រាប់យាយតាថារឿងទៅឋានសួគ៌មិនគ្រប់គ្រាន់ទេជាតិគេយកហើយហើយតាមព្រះតេរៈដីការបស់ព្រះរាជគុណងឿនផេនព្រះរាជគុណអន្តិបញ្ញោងឿនផេនប្រជញ្ញ96ព្រះវស្សាព្រះអង្គមានថេរដីកាផ្ដេផ្ដាំដល់ប្រករណាប្រគុណម្ចាស់ញាតិញោមអោយបានយល់ថាសូមមេត្តាគុំបោះបង់ជាតិចូលដោយសារប្រាថ្នាព្រះនិព្វាន
សូមមេត្តាគុំបោះបង់ជាតិកវិតសោគឺជាតិកវិតចោលគ្រាន់តែប្រាថ្នាទៅឋានសួគ៌គុំទន្លាកកតាបកិច្ចជាមនុស្សគុំបោះបង់ជាតិកវិតចោលសូមអោយជនរួមជាតិពុទ្ធសាសនិកចូលមកវត្តក្នុងបំណងបណ្ដោះសេចក្តីល្អនិងចែកមេត្តាដល់ជនរួមជាតិបើសិនជាយើងចូលវត្តដើម្បីធ្វើទានដើម្បីបណ្ដោះមេត្តាតែមិនអាណិតដល់ជាតិមិនគ្រប់គ្រាន់ទេមិនមែនជាផ្លូវទៅឋានសួគ៌ទេអញ្ចឹងយើងកសាងផ្លូវទៅឋានសួគ៌ឲ្យត្រឹមត្រូវដែលយើងអាចជួយសង្គ្រោះជនរួមជាតិយើងបានហើយប្រសង់ខ្មែរអង្គណាដែលមានបំណងចង់មករស់នៅបម្រើការងារក្នុងអធិការដ្ឋាននៅក្នុងរដ្ឋញូវយ៉កសហរដ្ឋអាមេរិកនេះបង្ហាញមុខនៅលើអន្តរបណ្ដាញធ្វើកិច្ចការឲ្យស្វាហាប់ឡើងហ៊ាននិយាយការពិតពីបញ្ហាសង្គមចូលរួមគាំទ្រពុទ្ធបរិស័ទយើងខ្ញុំកណាអាត្មាធានាថានឹងនិមន្តព្រះអង្គឲ្យមកគង់នៅបម្រើការរួមគ្នាជាការិយាល័យជាតិនិយមមួយនៅក្នុងសហរដ្ឋអាមេរិកនេះយើងបន្តការងារជាមួយគ្នាចម្រើនពរហើយវិលត្រឡប់មុននឹងបញ្ចប់ការផ្សាយនេះតើប្រដ័យប្រគុណជាពិធីមានអីបន្ថែមចង់តិចទេឬក៏អស់មតិយោបល់ប៉ុណ្ណេះសម្រាប់ការផ្សាយនេះកណាសូមយោបល់នេះគឺយើងនិយាយអំពីសហការធ្វើកិច្ចការងារជាមួយគ្នាហើយយើងជាប្រសងនេះខ្ញុំកណាតែងឲ្យតម្លៃប្រសងណាស់ទោះបីខ្ញុំកណាជាប្រសងក្តីតែខ្ញុំកណាស្រឡាញ់ពុទ្ធបរិស័ទទោះខ្ញុំកណាជាពិសេសប្រសងជំនាន់ក្រោយយើងត្រូវបង្រៀនផ្នែកគំនិតនៃឲ្យស្រឡាញ់សង្គមឲ្យស្រឡាញ់ជាតិនៃជាឫសគល់ប្រទេសគេដូចជាប្រទេសថៃក៏គេបង្រៀនមនុស្សប្រសងគេនឹងឲ្យចេះស្រឡាញ់ចេះការពារជាតិយើងត្រូវសហការគ្នាចេះធ្វើការងារជាក្រុមធ្វើការងារសាមគ្គីដើម្បីជួយសង្គមជួយជាតិរបស់យើងពេលនេះប្រទេសជាតិរបស់យើងកំពុងតែលិចលង់កំពុងតែនៅក្រោមកណ្ដាប់ដៃរបស់ជនបរទេសដូច្នេះយើងត្រូវរួបរមសាមគ្គីគ្នាប្រសងយើងក៏មានកិច្ចការងារអីយើងត្រូវចេះនិយាយគ្នាពិភាក្សាគ្នាឲ្យយោបល់គ្នាយើងមិនត្រូវចោទគ្នាទៅវិញទៅមកដោយអ្នកនេះខុសអ្នកនោះខុសទេព្រោះរឿងទាំងអស់ដែលយើងឆ្លោះគ្នានៅខាងក្រោមនោះគឺមកពីរបបការដឹកនាំផ្ដាច់ការលោកហ៊ុនសែនតែម្នាក់បើយើងបដូរលោកហ៊ុនសែនចេញហើយអានឹងយើងច្បាស់ថាយើងនៅខាងក្រោមលែងឆ្លោះគ្នាទៀតហើយយើងចេះនិយាយគ្នាយើងចេះពិភាក្សាគ្នាតែបើដរាបណាដែលមានលោកហ៊ុនសែនដឹកនាំរបៀបផ្ដាច់ការបែបនេះខ្មែរយើងមិនអាចត្រូវគ្នាទេប្រទៀងប្រសងទៀងកេរាវាសទៀងអ្នកតូចអ្នកធំគឺមិនអាចនិយាយត្រូវគ្នាបានទេព្រោះរបបផ្ដាច់ការនេះគេធ្វើឲ្យយើងចូលចិត្តឆ្លោះទាស់តែគ្នាមានភាពអយុត្តិធម៌ចូលចិត្តបង្កើតរឿងមិនពិតអាហ្នឹងវាជាហេតុដែលយើងឲ្យនៅក្រោមហ្នឹងក៏ឆ្លោះទាស់តែគ្នាដូច្នេះយើងត្រូវតែចេះរួបរមសាមគ្គីគ្នាចេះមានទំនាក់ទំនងជាមួយគ្នាដើម្បីការពារជាតិជាណាសូមអរគុណអរគុណប្រដេកគុណជាពុទ្ធីសម្រាប់ការចូលរួមផ្ដល់មតិយោបល់ក្នុងពេលនេះខ្ញុំកណាចង់បន្ថែមមុននឹងបញ្ចប់នេះ2នាទីចុងក្រោយសូមធ្វើការឆ្លុះបញ្ចាំងសារជាថ្មីទៅលើការវិលទៅកាន់ប្រទេសកម្ពុជារបស់លោកសំរងស៊ីខ្ញុំកណាថានឹងអាចបំបត្តិ2និងបាន2មកវិញឬក៏បាន3មកវិញបូក2ដកបូក3ដក2ចិនដិនពូនិយាយចេះងាយស្រួលជាងបូក3ទី1គឺបានយុទ្ធធัวបានគណៈបក្សសង្គ្រោះជាតិហើយបានធ្វើការដើម្បីបម្រើខ្មែរក្នុងព្រះនៃជំរំព្រះអាទិត្យ
បាត់3ទៅវិញដក2ដក2ទៅវិញគឺយើងអាចបំផ្លាញបើសំនឹងស៊ីអញ្ជើញទៅស្រុកខ្មែរវិញនោះគឺបំផ្លាញគួរបំណងរបស់យូនដែលចង់លៀបត្របាក់ទឹកដីខ្មែរបំបត្តិទី2គឺធ្វើឲ្យហ៊ុនសែនបរាជ័យក្នុងការរៀបចំផែនការបង្កើតប្រទេសខ្មែរឲ្យទៅជាប្រទេសកុម្មុយនីស្តផ្ដាច់ការគឺបំផ្លាញគម្រោងផ្ដាច់ការចោលបំផ្លាញគម្រោងលៀបត្របាក់ទឹកដីចោលអញ្ចឹងដក2បូក3ដក2គឺដកអំពើផ្ដាច់ការចេញពីខ្មែរបើសិនជាសមនឹងស៊ីមិនបានធ្វើមាតុភូមិទៅកាន់ប្រទេសកម្ពុជាវិញនោះប្រកាសណាហ៊ុនសែននឹងឡើងកខ្លាយជាជនផ្ដាច់ការខ្មែរទាំងអស់គ្នានឹងខ្លាយទៅជាអ្នករងគ្រោះដោយសារទង្វើរបស់ជនផ្ដាច់ការអញ្ចឹងបានយើងលើកពាក្យស្រោថាហ៊ុនសែនផ្ដាច់ការប្រហារសេដ្ឋកិច្ចបាត់បង់អស់ហើយសុភមង្គលបាត់បង់អស់ហើយសេចក្តីសុខរបស់ជាតិហើយមិនត្រឹមតែប៉ុណ្ណោះទេហ៊ុនសែននឹងនៅជាឧបករណ៍របស់យូនហាណូយដែលអាចបញ្ជូនជនជាតិគីមកលៀបត្របាក់យកទឹកដីយើងអញ្ចឹងផែនការនៃការធ្វើដំណើរឆ្ពោះទៅទឹកខាងលិចដែលលៀបត្របាក់ទឹកដីយើងនឹងបានសម្រេចបើសិនសំរងស៊ីចូលបំផ្លាញរឿងទាំងពីរនេះបានគឺបំផ្លាញដំណើរឆ្ពោះទៅទឹកខាងលិចរបស់យូនហើយនឹងបំផ្លាញផែនការផ្ដាច់ការរបស់ហ៊ុនសែនបានមកវិញគឺបូក3បានមកវិញបានយុត្តិធម៌សង្គមបានគណៈបក្សសង្គ្រោះជាតិហើយនឹងបានឱកាសធ្វើការពន្យល់ជាតិតាមរូបភាពនិងក្រមឆាប់ព្រះអាទិត្យចម្រើនពុះអញ្ចឹងខ្ញុំកណារអាត្មាទាំងពីរព្រះអង្គចូលរួមផ្សាយបន្តផ្ទាល់អំពីទេសនាគំនិតសម្រាប់រាត្រីនេះជាមួយនឹងប្រដេតគុណធម្មមនីជាពុទ្ធីសូមបញ្ចប់កម្មវិធីផ្សាយពេលនេះខ្ញុំកណារអាត្មាសូមអរព្រគុណដល់ប្រដេតគុណជាពុទ្ធីចំពោះការចូលរួមផ្សាយនៅពេលនេះប្រគិនពោឲ្យព្រះអង្គបានសុខចម្រើនហើយជូនពរដល់ញាតិញោមសាធុសប្បុរសទាំងអស់ដែលជួយចូលរួមក្នុងកម្មវិធីផ្សាយនេះសូមញាតិញោមបានសុខអស់គ្នាខ្ញុំកណារអាត្មាទាំងពីរព្រះអង្គសូមនមស្ការលានិងចម្រើនពរលាបាទសូមថ្វាយបង្គំកណាគោព្រះអង្គនិងញាតិញោមទាំងអស់តែតាមដានហើយសូមឲ្យបងប្អូនខ្មែររស់នៅមានសេចក្តីសុខហើយតស៊ូដើម្បីជាតិរបស់គ្នាអរគុណណាស់ថ្វាយបង្គំ